ម្រើនពរញោមប្រុសស្រីគ្រប់គ្នាសូមនមស្ការលោកម្ចាស់ផងដែលកំពុងចូលរួមមើលពីចម្ងាយម្រើនពរញោមប្រុសស្រីដែលចូលរួមមើលនៅក្នុងពេលយប់នេះអាត្មាធ្វើការឡាយបកស្រាយសំណួរញោមតាម្នាក់គាត់សាកសួរហើយការបកស្រាយហ្នឹងឲ្យញោមប្រុសស្រីចូលរួមសាកសួរផងសិនបើញោមត្រូវការសួរការសួរពីមុនមុនតែបានឆ្លើយឲ្យញោមសួរសារថ្មីទៅអាត្មាឃើញខមមិននឹងសំគួរដល់កាលហើយមានប្រយោជន៍សំនឹងបំណងខ្លួនឯងចង់និយាយអាហ្នឹងក៏បកស្រាយឲ្យតែថាបើវាវែងឆ្ងាយពេកណាញោមសំណួរខ្លះវែងឆ្ងាយពេកសួរទៅដូចថាវាលំបាកក្នុងការបញ្ចូលរៀបរាប់ហើយយល់ក្នុងថ្ងៃនឹងបានហើយមានពេលខ្លះទៀតសំណួរខ្លះទៀតវាឆ្ងាយពីប្រយោជន៍ដែលយើងត្រូវដឹងលើខាងពេកដល់ពេលយើងមិនបានឆ្លើយដែរខ្ញុំសួររឿងពិភពផ្កាយពួកព្រះអាទិត្យអីចឹងណាសួរពិភពសួរពីចក្រវាលអីចឹងអាត្មាក៏មិនច្បាស់លាស់ក្នុងរឿងនោះបើបដឹងខ្លះក៏មិនអាចបើកបង្ហាញយកឃើញវាជាក់ច្បាស់ថាយ៉ាងម៉េចហើយម្យ៉ាងទៅវាអត់កើតជាប្រយោជន៍អីសម្រាប់ពួកយើងឥឡូវណាចាំបាននៅក្នុងធម្មទេសនារបស់ព្រះលោកលើកអំពីគោលការណ៍3យ៉ាងរឿងពិតមានប្រយោជន៍ត្រូវការដែលគេចំណាំនិយាយណាខ្ញុំដែរលើកគេនិយាយដែរពិតមានប្រយោជន៍ត្រូវការពិតមានប្រយោជន៍ត្រូវការរឿងនោះបើពិតក៏ដោយវាមានមែនក៏ដោយវាពិតក៏ដោយបើនៅរកប្រយោជន៍វាសិនបើរកប្រយោជន៍មិនឃើញទេការពិតនោះមានខ្លឹមសារដែរយើងកុំទៅសង្កត់ធ្ងន់ត្រង់ថាឯរឿងនឹងពិតតើរឿងនឹងពិតតើរឿងភពរឿងផ្កាយរឿងនរករឿងប្រែតរឿងសួរនឹងពិតតើវាពិតក៏ពិតដែរប៉ុន្តែពេលរកប្រយោជន៍ពីការពិតនឹងទៅវាអត់ឃើញអីផងវាអត់ឃើញសម្រាប់យើងណាវាអាចនឹងមានប្រយោជន៍សម្រាប់គេផ្សេងដោយព្រះអង្គសម្ដែងពីរឿងចក្រវាលសម្ដែងពីរឿងភពសម្ដែងពីរឿងត្រៃភពទាំង3ណាមនុស្សទេវតាមេព្រំនរុប្រែតសូរកាយដេរឆានសម្ដែងពីអតិតជាតិសម្ដែងពីអនាគតជាតិរឿងទាំងអស់នោះវាពិតមែនហើយវាអាចមានប្រយោជន៍សម្រាប់អ្នកស្ដាប់ខ្លះពួកអ្នកស្ដាប់រឿងអស់ហ្នឹងគេអាចពណ៌ត្រូវទុកសច្ចៈបានអញ្ចឹងណាអ្នកខ្លះទៅស្ដាប់រឿងអតិតជាតិរបស់មនុស្សពីមុនពីមុនប្រពុតលើកពីអីពីអីពីអីនោះរឿងកន្លងទៅប្រមាណ91កាប់មុននេះនោះប្រពុតអងណាអងណាអញ្ចឹងគេបានស្ដាប់ក្នុងរឿងនោះហើយវាមកកាត់ប្រយោជន៍ក្នុងបច្ចុប្បន្នបានជាស្អីជាស្អីទេប៉ុន្តែពួកអ្នកស្ដាប់ខ្លះគេស្ដាប់ដល់រឿងនោះវាឃើញពីដំណើរវិលជុំរបស់ការកើតណាកើតវិលបែបនេះវាធ្វើពួកគេនឿយណាយធុញទ្រាន់នឹងការកើតតទៅអានសំចិត្តនឿយណាយនោះវាធ្វើរកផ្លូវចេញវាអញ្ចឹងណាតែមនុស្សតាចាប់ដើមនឿយណាយចាប់ដើមរកផ្លូវចេញពីកន្លែងហ្នឹងហើយវាមានប្រយោជន៍យ៉ាងសម្រាប់ពួកគេប៉ុន្តែពេលយើងកំពុងខ្វះខាតពីបាយពីទឹកខ្វះខាតសន្តិសុខខ្វះខាតអំពីសុខុមាលភាពសុវត្ថិភាពអាហារហូបចុកខ្វះខាតអិសរភាពយុត្តិធម៌អីអញ្ចឹងវាមិនត្រូវរឿងអស់នោះមែនទេដល់ពេលយើងស្ដាប់មើលទៅដឹងនិយាយពីស្អីនិយាយពីរឿងអតីតជាតិឯណាចក្រវាលនិយាយពីរឿងឯណា91កាប់មុនទៅដឹងទៅអីយើងវាទាញយកប្រយោជន៍ចូលក្នុងវាអត់បានវាចេះដល់ពេលអញ្ចឹងទៅក៏ចេះតែនិយាយថាអើទៅនិយាយទៅអីទេធម៌ព្រះណានិយាយចឹងទេវាអាចទៅជាអញ្ចឹងវិញប្រសាពុទ្ធញោមត្រូវដឹងថាអញ្ចឹងប្រសាពេលដែលព្រះអង្គម្ដែងធម៌ព្រះអង្គមិនប្រោសចំពោះតែមនុស្សយើងទេហើយក៏មិនទៅតាមតំបន់តែមួយមួយដែរពេលដែលព្រះអង្គម្ដែងធម៌គឺដើម្បីសัตว์ទូទៅនៅក្នុងបត្រៃវិរៈណាព្រះអង្គសម្ដែងទៅអញ្ចឹងវាត្រូវនឹងនិស័យវាត្រូវនឹងរឿងរបស់សัตว์នឹងច្រើនបែបទាំងយ៉ាងដល់ពេលអញ្ចឹងមានពេលខ្លះធម្មទេសនាខ្លះអត់ចំរឿងយើងទេប៉ុន្តែចំរឿងគេញោមយល់ទេហើយអាត្មានិយាយទៅចោះថាធម្មទេសនាខ្លះព្រះអង្គនិយាយពីរឿងត្រៃភពនិយាយពីរឿងទេវតាមានប្រមាណជាន់ណាចាប់ពីយាមមាតុសិតតាវតੰនិមមានរតីភូមិប្រនិមតវសវតីជាដើមទាំងភូមិទេវតាអាកាសទេវតារុក្ខទេវតាបពតៈទេវតាបន្តពីនោះមកក៏និយាយពីរឿងព្រំ16ជាន់មានស្អីស្អីស្អីលហូតដល់សត្យសាសត្យស័យអកណិតថាយ៉ាងម៉េចហើយក្រោយក៏និយាយពីរឿងអសញ្ញ័យសัตว์អាការសញ្ញាចាយតនៈវិញ្ញាណចាយតនៈអកញ្ចញ្ញាយតនៈនេវសញ្ញានេះសញ្ញាយតនៈនិយាយពីនរកនិយាយពីប្រេតនិយាយពីវិនិបាតអសុរកាយនិយាយពីទេរឆានអីចឹងណាមានពេលខ្លះទៅនិយាយពីចក្រវា
និយាយពីរឿងអានន្តអានន្តភពมันមានទីបំផុតអីយ៉ាងជាដាច់មានសត្វប្រភេទពួកឡាដូចទេវតាមានព្រមចឹងដែរពួកគេអត់មានកង្វះខាតឬសក់តបខ្លួននេះទេมันខ្វះទេដោយបាយដោយទឹកมันខ្វះទេសុវត្ថិភាពมันខ្វះទេដោយអ៊ីសរៈភាពណាពួកគេអត់ចាំបាច់ត្រូវការដឹងរឿងហ្នឹងដើម្បីដោះស្រាយអីទៀតទេมันចាំបាច់ត្រូវការដឹងរឿងថាត្រូវធ្វើម៉េចទៅដើម្បីបានបាយបានទឹករស់ម៉េចទៅឲ្យជុំគ្នាឲ្យស្រស់ស្រួលរកគ្នារស់ម៉េចទៅកុំឲ្យយើងនឹងឆ្លោះប្រកែកគ្នានឹងគេលែងត្រូវការដឹងរឿងនឹងហើយពួកគេមាននឹងហើយដល់ពេលអញ្ចឹងគេត្រូវការដឹងរឿងណាដែលមានប្រយោជន៍លើសពីនឹងសម្រាប់គេបងក៏សំដែងធម្មទេសនានិយាយពីរឿងការកើតនេះពីអតីតជាតិថាកូតកើតជាអីជាទី96កើតជាអីជាទី92កើតជាអីទាន់ប្រពុតអង្គណាខ្លះឲ្យបំពេញបុណ្យកុសលយ៉ាងម៉េចខ្លះដល់ពេលពួកគេស្ដាប់បញ្ជូនការកើតទៅតាមនឹងចាក់បដៅទៅតាមនឹងទៅដដែលដដែលគឺអភិបដដែលដដែលដល់ពេលដដែលដដែលខាងពីទៅវាហត់វានឿយដែរធម្មតាបើយើងដើរទៅកន្លែងចិត្តប្លែកនោះអីទេខ្ញុំដូចយើងដើរលេងអញ្ចឹងទៅកន្លែងមួយប្លែកចេះនឹកឃើញនៅម្ដងកន្លែងនោះខាងនឿយហើយមានកន្លែងប្លែកជាងនឹងទៀតចេះអសមចិត្តទៅទៀតហ្នឹងអីកន្លែងនេះសុបាយជាងកន្លែងនេះកន្លែងនេះសុបាយជាងកន្លែងនេះសុបាយនេះកន្លែងជាសុបាយនេះចិត្តទៅអញ្ចឹងវាមិនសូវនឿយទេប៉ុន្តែដល់ពេលដើរទៅវិលជុំអ្នកដូចយើងដើរលេងក្នុងល្អាងអញ្ចឹងខ្ញុំដើរចូលល្អាងដែរដើរភ្នំចេញទៅរុនមួយទៅរុនមួយទៅរុនមកអស់កន្លែងលេងវិលជុំហ្មងតែម្ដងនឿយហ្មងខ្ញុំឡើតែមកជុំម្ដងកន្លែងដើមនេះលេងចង់ចូលហើយទោះមកក្នុងល្អាងវាល្អមិនដល់ដើមមើលតែមកត្រួសមកដល់កន្លែងដើមនេះចង់ចូលនឿយភ្លាមអាសភាពនឿយណាយហ្នឹងវាអាចកើតចេញពីការឃើញពីអ្វីដែលដែរខ្ញុំយល់ទេអ្នកព្រះអង្គនិយាយពីរឿងចក្រវាលនិយាយពីពុទ្ធវិធឲ្យពុទ្ធទេវតាមានព្រំដែលមិនមែនយើងពួកគេស្ដាប់រឿងហ្នឹងទៅវានឿយណាយហើយមនុស្សតែនឿយណាយក្នុងស្អីចាប់ផ្ដើមច្រានរបស់នឹងចាញ់ហើយហើយត្រូវការរកផ្លូវដើម្បីចាញ់ហើយវាអញ្ចែដល់ពេលព្រះអង្គដែងពីរឿងស្អីពុទ្ធចក្រវាលអញ្ចឹងទៅវាធ្វើឲ្យទេវតាមានព្រំសាក់ជាច្រើនពួកគេនឿយណាយក្នុងការកើតចាប់ផ្ដើមរកផ្លូវចាញ់វាអញ្ចឹងដែរណាដល់ពេលយើងណែទៅចាប់គម្ពីរបត្រៃមិដកបើកមកអានមកឃើញព្រះអង្គនិយាយពីរឿងទេវតាមានព្រំក៏ចេះតែគិតថាព្រះនិយាយរឿងនឹងមានប្រយោជន៍ស្អីធေါ်ព្រះដែរហ្នឹងហើយព្រះអង្គម្ដាយហ្នឹងបោះព្រះដែរគួរជឿដែរនេះមានប្រយោជន៍ស្អីដល់យើងឥឡូវគិតមើលមានប្រយោជន៍ស្អីមានប្រយោជន៍ស្អីបើយើងវាកំពុងខ្វះអីយើងកំពុងខ្វះបាយខ្វះទឹកខ្វះសន្តិសុខខ្វះអិសរៈភាពខ្វះយុត្តិធម៌ខ្វះភាពសាមគ្គីយើងខ្វះអីចឹងណាដល់ពេលសឡឹងមើលទៅក្នុងបីដកទៅឃើញហើយដូចជាមិនបានប្រយោជន៍ដល់អញសោះវាអញ្ចឹងវាអាចទៅអញ្ចឹងវិញណាដល់ពេលអញ្ចឹងនៅក្នុងពេលនេះអាត្មាក៏មិននិយាយពីរឿងអស់នោះដែរព្រោះបើគិតតាមកាលវាត្រូវកាលទេវារឿងវាជារឿងប៉ិតវាត្រូវកាលក្នុងការនិយាយហើយវាមិនឃើញជាប្រយោជន៍អីសម្រាប់ពួកយើងនៅក្នុងខាខាត់មែនអញ្ចឹងណាដូចស្រុកយើងឥឡូវមានបញ្ហាស្អីការនិយាយរឿងទេវតាមានព្រំនោះវាអត់មានចេញជាប្រយោជន៍ស្អីដល់ពួកយើងទេវាអញ្ចែយ៉ាងបាននិយាយថារឿងនោះបើទោះជាប៉ិតដែរនៅក្នុងសម័យខ្លះកាលខ្លះវាអត់ចេញជាប្រយោជន៍ទេដូចក្នុងសម័យយើងអញ្ចឹងពេលឥឡូវនេះតើខ្មែរយើងគាត់មានបញ្ហាអីកាលហ្នឹងវាឲ្យកាលហ្នឹងវាបង្កប់ឲ្យយើងត្រូវនិយាយរឿងណាដែលជាថ្នាំសម្រាប់ជាបារោគវាអញ្ចឹងញោមយល់ពីកន្លែងហ្នឹងដែរអាត្មានិយាយសាធិថានៅក្នុងមេរៀនរបស់ព្រះមានគោលការណ៍3យ៉ាងសម្រាប់អ្នកនិយាយណាប្រកបមានប្រយោជន៍ត្រូវការរឿងនោះបើទោះជារឿងប៉ិតក៏ដោយដូចអាត្មាលើកថាទេវតាមានព្រមនរោគប្រែតសូរកាយដេរេឆាននោះវាប៉ិតមែនវាមិនអត់ទេវាប៉ិតមែនព្រោះព្រះនិយាយឡើងហ្នឹងហើយរឿងនោះវាប៉ិតមែនមិនជាការកុហកទេដល់ពេលសឡឹងមើលទីគោលការណ៍ទី2គេថាមិនប៉ិតហើយមានប្រយោជន៍ទៀតបើរឿងនោះប៉ិតហើយប៉ុន្តែបើរកប្រយោជន៍អត់បានទេការប៉ិតនោះក៏មានប្រយោជន៍ដែរអត់មានខ្លឹមសារទេអត់ចាំបាច់ត្រូវនិយាយទេហើយប្រយោជន៍ហ្នឹងកើតមានឬមិនកើតមានអាស្រ័យទៅលើការទៀតដូចក្នុងស្រុកយើងកាលឥឡូវនេះតើយើងបញ្ហាអីតើយើងខ្វះខាតអីយើងមានបញ្ហាអីតើយើងត្រូវការថ្នាំអីយើងកើតរោគអីអញ្ចឹងណាដល់ពេលយើងរឿងពិតហ្នឹងតើវាចេញជាថ្នាំដល់យើងអត់វាអញ្ចឹងឲ្យខ្ញុំអាត្មានិយាយកន្លែងហ្នឹងព្រោះដើម្បីចេះដើម្បីបដិសេធនៅសម្ដីសម្ដៅរបស់អ្នកខ្លះដែលនិយាយថារឿងទេវតាមានព្រំហ្នឹងវាអត់មែនជារឿងពិតអីទេចេះតែនិយាយទៅអញ្ចឹងណាមកចង់បដិសេធថាវាជារឿងពិតហើយបដិសេធនៅចំណុចមួយទៀតត្រង់ថាយើងទៅដឹងឮរឿងហ្នឹងនិយាយរឿងហ្នឹងទៅវាប្រយោជន៍វាគ្មានប្រយោជន៍សោះសូន្យទៅទេធម្មទេសនាកន្លែងហ្នឹងមេពុទ្ធដីកាកន្លែងហ្នឹងអាចត
trâm là chỉ ca bật thay bật thôi pin là nam vui mệt bệ hay giống như thằng mà nào bệ dây đường này miền bắc giao nhà nó dương ai cực khổ luôn này đôi tham ban dây khang đan khang và cốt tài thoát bóng tài những cú sạc tụ tới vì mệt tập phụ dưỡng sạc lừa luôn miền tây nam hết đi sai nữa bạn đi sai bị sinh nè là vì dân thọ mà tê sanh cái này khác vì trời phù phù kế cả phải dạy đạo phù kế xong cua đạo ca phù kế bàn tay mình chọn dương là vì dương tự bao cấp hơn mới mưa mưa tới việc khơi chân gì phải dạy đạo luôn cô chấp đạo bạn đi sai chào tọt chào cái này nắng ham để tự bị tiền vì ai tự chấp mới nè giáng ngật mà còn là mình chuyện ở nhiều bàn sanh cái đằng được không thay nước mà trong bộ sai sầm đua nhiều ta mình đấy ạ tạm phần tư đường đứng về mình của bài vô lên đạp dùng đọc đáp nữa gót dây với đường ca thử bọn gót ngó tha nơi nó vọt là à cha kháng của gót của cô ạ đường ca thử bọn đạp chia sà lòng đạp chia sà đọ đạp chia sấy điện dùng đại khứ đại khứ bà lòng mẹn sà lòng này mà chơi chà lòng bà lòng á dùng đại khứ bị thập đại khứ bà lòng này gót bà lòng bài ra cái hạt sà đọ hạt sà đọ hạt bà lòng hay hạt đạp bọc kế nữa hạt đạp rừng bon phải chạy buôn rừng bon chậm đan phải chôn rừng bon tẹt cái na nục cái tiền bon mở đổi ngay bon mở đổi ngay đi đại lô kha đại ta cha kha nó còn chơi tập bạc cọp này sọc này phú này đại cọp về mặt đằng ấy đó nè chơi tập bạc cọp thà này cà phê nâng đạm bay ở ban tập rạch đo sạch nhiệt đạm bay ở về ban thì bon có so thông đông nâng trời tàn che trời tàn che trời tàn che vì thả bọn bà chạy buôn về trời tầm miền buôn của thò mà đá bà chạy bà chạy nó cứ là bò pra pra nó ngồi được việc buôn cực buôn nó ngồi dân xây lát buôn ạ được nòng đặt nó về miền bài miền tực ủng bà co để chia tầm rơ ca kháng bài kháng tực đụng trời đụng mì đụng trời kho dân tư nâng bà chạy mùi đấy nè hồi nãy sọc nó bà chạy thở đô tư đạn đi đạn nụ đó về mùi tiên đó có buôn khao ai ở dân mò nâng bà chạy mùi tiên chỉ vô mò mà về mùi tiền nó cũng siêu chan chức năng nó có đi thằng oa rôm teo thằng hà dạy dạy của nó chấm nuôi phụ bồ đề kha hay là phụ nam phụ phê thể trẻ phụ ni phụ nô thấy con ban cầm nó teo thì rương chấm luôn là bỏ đại tự đặng nâng khòng chấm luôn lô đại tự tự tu niệm môn tự tu và chạy buôn nâng khòng đã về dân tới nhung về cả từ chia phê đặng ngôn thập rạp nữa là đại phụ con tro tro miền chất trong phơ nâng mà đông bạc ca kê ban mà chỉ vật lưu tờ kê tha mà chỉ vật nâng trở thức bọn bạc chạy buôn ai mai ơ mà đông kê tha bằng ban xong con gọt ấy bị đám thơ tầm mà đông nâng hư gồm bị cron bà đáy nâ đọc bê khí nê bê cro trọng dân phong tư trở ban lô trở ban là cha nâng bằng quạp thà lô trở thức buôn ong của bọn bạc chạy buôn nâng cứ xong à xong trở thức buôn chìm nuôn nâng vì mùi ấy bàn tê trở thức buôn trở thập ram la vì thà bọn bà chạy buồn nó trời tự xây trời tự rừng bà chạy buồn nó trời tự mùi mùi của bà nè bạch của bạch nè bộ quát vì thương ngôn cả lại nè bàn tay vì mình đang thơ mạch tệ tông rừng tầm điếm kia bộ quát dân ta hỏi bà mình thơ tới nè tê nè chất khang cái mơ mốc vì mình thần đầu mà dàng thư cái bàn bạp tha bà mình thơ dân tế mạch được bàn bọn đỏ nhiết mạch làm ra chân gì bà chạy buồn bình lên như chẳng hắn còn khó là bàn rừng đỏ nhiết còn không phong còn khoa thì mình bán bọn trang đọc luôn còn đang phong còn khoa là bị rừng lại cái mơ mình tận đầu nó phong tất cả chết là thử tự đã về giống nhôm mơ tực mục vụ nè thử nữa thì chứ đâm sợ bài cứ thằng con là thôi cam với thi nó mà đo cứ thằng khót lưỡi men thế nó thơ mà đo nó kịch mà chăn nam tiện trong được hơi mà tam phật tất cả thơ bọn bà thơ mà đo hai được thơ trắng miền là trong thơ non tiện thì đây đi đây tay cam nó bọn chìm khan này có sân bà nè thơ trắng bà tôi chỉ trong nó bị ở đâu cái làng cai bị lưỡi tất hai đâu còn tại bọn cơ sở ba bộ cô phơi trơn mấy mấy người nái mấy vừa hơi thôi tuổi luôn hay anh mình ăn miên rong chẳng hề mà li hay anh ăn miên rong chẳng thì cứ tham miên tại nực lực miên tại nực tròn mà đo hay mà đo tiệt coi ta đồng bằng thằng ấy nam mà thời chẳng tiếc nữa thời bóng to tàn chẳng bắt đầu phê chạy ra đấy còn tại chặt chay cầm thì bọn hay prà hà vô trong tập kết trong tập đột anh ông đây giái thì sao còn miên tập việc lại chặt bị hot bị nơi bị prui bị prui bị tục vì lùng ba còn tại đây xa thằng tiên cái bạn đạm bao chẳng hạn lại chuyển trở về ni phong tử chặt tung cái tha
ខ្លាចបនវាមកកើតដកខ្លួនពយល់ថាបនវាបានមកយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាហើយខ្លាចបានដកញាតញាតនោះស្រែកហៅយ៉ាងជាដើមនោះក៏ចេះតែធ្វើទៅហើយសម្រាប់អាចារ្យសម្រាប់លោកដែលលោកចេះតែនិយាយអញ្ចឹងខ្ញុំត្រូវដឹងថាវាខុសទាស់នឹងមេរៀនរបស់ព្រះហើយមានចំណុចកន្លែងណាមួយមានមេរៀនព្រះកន្លែងណាមួយដែលនិយាយថាការធ្វើបុណ្យណាត្រូវកំណត់ចំនួនប្តឹកគីអកៈឬកំណត់ចំនួននៅរបស់របរអាមីសៈសម្រាប់ធ្វើបុណ្យនោះអត់មាននេះអត់មានដាច់ខាតទេញោមហើយញោមទៅរកមើលចោះដៃគុណទៅរកមើលចោះកបោយថាអាត្មានឹងចេតថាទៅតែឯងព្រោះអានតែខ្លួនឯងទេអញ្ចឹងណាចេតថាទៅគ្មានអ្នកតបតែរកមើលបាននៅក្នុងកម្ពីប្រត្រៃបេដកក៏ដោយបែបប្រសោតវិន័យអភិធម្មក៏ដោយនៅក្នុងកម្ពីអដ្ឋកថាដែលជាពិខ័យរបស់ព្រះអរហន្តទាំងឡាយក្តីនៅក្នុងកម្ពីដីការបស់ពួកអាចារ្យអ្នកត្រូវត្រង់ប្រត្រៃបេដកក្តីក្នុងអដ្ឋកថាយុជនាក្នុងកម្ពីអាណាដែលវាជាប់ដោយពុទ្ធដីការពិតណាដែលវាមានតំណែងក្នុងពុទ្ធដីការពិតសំបីតែមួយចំណុចក៏គ្មានដែរការនិយាយថាការធ្វើបុណ្យត្រូវកំណត់ចំនួនបុគ្គលថាត្រូវតែធ្វើជាមួយអ្នកនេះអ្នកនេះអ្នកនេះហើយត្រូវទៅធ្វើនឹងចំនួនប្រមាណហើយបច្ច័យ4នេះនេះរបស់ដែលត្រូវយកទៅចែកគេនឹងតើជាស្អីត្រូវតែដាក់ចំនួនប្រមាណគឺអត់មានឡើយអត់មានដាច់ខាតទេបងខ្ញុំប៉ះតែសួរហេតុអីបានជាលោកបានជាអាចារ្យខ្លះហ្នឹងគាត់ចេះតែនិយាយកន្លែងហ្នឹងមិនធុបសោះព្រោះគាត់មិនដឹងអារឿងមិនដឹងហ្នឹងក៏ធំដែរខ្លះហ្នឹងមិនចង់បានលៀបសការៈអីមិនបានតែអត់ដឹងបងពួកគាត់គាត់ថាធ្វើយ៉ាងទៅវាកាត់ជាបនដល់អ្នកស្រុកខ្ញុំគាត់ទៀតប្រាប់ទៅត្រូវតែអញ្ចេះពួកគាត់វាមិនយល់ថាបនវាយ៉ាងម៉េចដែរប៉ុន្តែគាត់មានម្ដងល្អណាគាត់មានម្ដងល្អថាធ្វើចាប់ទៅមុខជាបានបនដល់អ្នកស្រុកតាចាស់ខ្លះអញ្ចឹងគាត់មានម្ដងអត់ត្រូវអីទេពួកគាត់យល់ថាបើធ្វើបែបហ្នឹងត្រូវតាមក្បួនអញ្ចឹងបនកាត់ច្រើនដល់អ្នកស្រុកគាត់ពន្យល់អញ្ចឹងលោកក៏យល់អញ្ចឹងក៏បានចេះតែប្រកបអ្នកស្រុកទៅតែគ្មានម្ដងអត់ត្រូវអីទេអ្នកខ្លះណាគ្មានគំនិតកេងប្រវញ្ញទេរឿងចាក់ស្ដែងគឺអញ្ចឹងលោកខ្លះនោះលោកគ្មានចង់បានលៀបសការៈឲ្យលោកអាចារ្យខ្លះគាត់មិនទិញចង់បានស្អីពីសការៈអីពីអ្នកស្រុកអីហ្នឹងទេគាត់គ្មានចេតនាបំពុលទេប៉ុន្តែព្រោះអត់ដឹងគាត់ស្មានថាការធ្វើតាមក្បួនដែលគាត់ចាំហ្នឹងវានាំឲ្យកើតបុណ្យម៉េចគាត់មិនយល់ថាបុណ្យហ្នឹងស្អីផងដល់ពេលអញ្ចឹងហើយក៏ចេះតែប្រកបគេទៅអាហ្នឹងពួកអ្នកដែលមិនដឹងមិនមានដំណក់ក្រក់អីទេប៉ុន្តែងប់អញ្ចឹងណាព្រោះមានបញ្ហាដែររឿងការរៀនសូត្រពូនអញ្ចឹងបើសិនបាទស្ដាប់យើងបកស្រាយដោយចិត្តទុកដាក់ប្រកាន់យកហេតុផលពួកគាត់អាចនឹងកែប្រែប៉ុន្តែសម្រាប់អ្នកខ្លះទៀតមិនអញ្ចឹងទេខ្ញុំគាត់មិនខ្វល់ពីរឿងបន់នោះបានទៅអ្នកស្រុកឬមិនបានស្អីទេគាត់គ្មានកម្រិតចង់ឲ្យនារីមួយបានចម្រុងចម្រើនស្អីទេប៉ុន្តែវាជាអាជីពក្នុងការរកស៊ីធ្វើបែបហ្នឹងទៅលោកក៏ចំណេញអាចារ្យក៏ចំណេញមិនអត់ព្រោះការបង្កប់ធ្វើបែបហ្នឹងវាមានកិច្ចត្រូវគាត់ដល់អាចារ្យដែរអាចារ្យគេខំធ្វើកម្មវិធីយ៉ាងហ្នឹងត្រូវបានលុយប្រមាណហើយលោកចូលរួមតាមបុណ្យវិធីតូចវាត្រូវដាក់តូចហើយបើកម្មវិធីនឹងវាអធិកវាធំដុំដែរអឡារឹកដែរមុខជាត្រូវដាក់បច្ច័យ4នឹងច្រើនតាមនឹងដែរដល់ពេលយើងអាក្បួនបែបនោះវាមិនចោលទេវាកាត់ប្រយោជន៍ដល់អ្នកទាំងពីរអ្នកអញ្ចឹងបើយើងនិយាយបង្ហាញហេតុផលពីពុទ្ធដីកាថាយ៉ាងនេះយ៉ាងនេះហើយបើទោះជាស្ដាប់ដឹងណាស្ដាប់ហើយដឹងថាអូកន្លែងអញប្រកាន់ខុសតើនេះពួកខំពីពុទ្ធដីកាតើក៏មិនកែដែរនៅតែអញ្ចឹងនៅតែនាំទៅអញ្ចឹងហើយធ្វើទៅមិនទៅសម្រាប់អ្នកអញ្ចឹងថាតើតាអ្នកស្រុករៀងព្រះអង្គរៀងអង្គានឹងបានយល់កន្លែងហ្នឹងជោគចូលរួមឡើងហ្នឹងទៅដល់ពេលយើងពួកគេក៏ជោគទៅឯងបើថាយើងទៅបន្ទោសទៅវាយទៅទាត់ទៅបដិញទៅហាមខាត់តាចានឹងលោកអង្គខ្លះឲ្យជោគធ្វើរឿងហ្នឹងគឺលោកមិនជោគទេព្រោះវាមានប្រយោជន៍ដល់ពួកគេវាអញ្ចឹងណាអញ្ចឹងអាត្មាមិននិយាយព្រឹងអាចារ្យនិយាយលោកថាមានកំហុសអីទេតែចង់និយាយថាអីទៀតទេតែចង់និយាយឲ្យញោមបានយល់ថានៅក្នុងពុទ្ធដីកាអត់មានទេណាញោមឥឡូវនៅក្នុងពុទ្ធដីកាបើនិយាយព្រឹងការធ្វើទៀនតើព្រះអង្គនិយាយពីអីនិយាយយ៉ាងម៉េចនៅក្នុងមេរៀនរបស់ព្រះបើនិយាយព្រឹងការឲ្យទៀនណាញោមញោមអ្នកសួរនិយាយផ្សេងញោមអ្នកសួរព្រះអង្គនិយាយតែពីរឿងចេតនាចិត្តនឹងមួយណាចាំអាត្មាបញ្យលបន្ថែមទៀតនិយាយតែរឿងចិត្តនិយាយតែរឿងសកម្មភាពចាត់ចែងដែលវាច្រានចេញដោយចិត្តអញ្ចឹងខ្ញុំទី1និយាយរឿងចិត្តទី2និយាយរឿងសកម្មភាពចាត់ចែងរយៈពេលចាត់ចែងដែលច្រានចេញដោយចិត្តដល់ពេលទី3និយាយអំពីបុគ្គលដែលយើងត្រូវធ្វើជាមួយនឹងអត់និយាយរឿងចំនួនទេ
អត់និយាយប្រឹងថាអ្នកនោះជាអ្នកណាទេប៉ុន្តែនិយាយប្រឹងភាពសំគួរតើគួរធ្វើជាមួយអត់ខុសគ្នាទេញោមព្រះអង្គនិយាយប្រឹងបុគ្គលដែរតែមិនបាននិយាយថាបុគ្គលនេះជាព្រះបុគ្គលនេះអ្នកបួបុគ្គលនេះអ្នកសុំទានអ្នកនេះសិល5សិល8ត្រូវតែចេះចេះអត់ទេព្រះអង្គនិយាយអំពីបុគ្គលដែរតែនិយាយថាបុគ្គលនោះគួរធ្វើអត់សំគួរនឹងធ្វើអត់អរអធិស្ឋានញោមចាំតិចអាត្មានិយាយបញ្ជាក់ប្រសាទទៀតឲ្យញោមដែលមិនធ្លាប់បានស្ដាប់ញោមបានដឹងថារឿងការថ្វាយទៀននៅក្នុងមេរៀនរបស់ព្រះក្នុងពុទ្ធសាសនានេះតើព្រះអង្គនិយាយយ៉ាងម៉េចព្រះអង្គនិយាយពីរឿងចំណុច3យ៉ាងទី1និយាយពីរឿងចិត្តសង្កត់ធ្ងន់លើចិត្តដល់ពេលទី2និយាយពីរឿងសកម្មភាពញោមស្គាល់ពីសកម្មភាពនេះកាយហើយនិងវាចារបស់យើងដែលចិត្តបង្កប់ទៅដល់ពេលទី3និយាយអំពីបុគ្គលដែរប៉ុន្តែมันបានកំណត់ថាអ្នកมันបាននិយាយថាបុគ្គលនេះត្រូវតែជាស្អីត្រូវតែជាស្អីឯងតាំងនៅក្នុងឋានៈបែបណារូបភាពជាអ្នកបួសឬក្រហមមានសិលឬអត់សិលអត់សង្កត់ក្នុងរឿងចឹងឯងវានេះតិចខ្ញុំអត់និយាយពីរឿងចំនួនទេតែនិយាយថាម៉េចបុគ្គលនឹងគួរធ្វើអត់បុគ្គលនឹងសមគួរធ្វើអត់ឡើយនឹងមាននិយាយចឹងណាខ្ញុំឥឡូវនិយាយពីរឿងចិត្តយ៉ាងម៉េចនៅក្នុងទៀនបាទនិយាយអំពីរឿងចេតនានៅក្នុងទៀនគេហៅថាចាកចេតនាចិត្តចង់លះបង់ចិត្តលះបង់ហើយចិត្តលះបង់នោះវាមានមូលហេតុរបស់វាតើហេតុអីបានអ្នកឯងត្រូវលះបង់ហេតុដែលនាំឲ្យបុគ្គលម្នាក់លះបង់នៅអ្វីដែលខ្លួនមានដើម្បីអ្នកដទៃនោះវាកើតចេញអំពីការអាណិតមានពេលខ្លះទៅយើងសឡឹងទៅអ្នកដទៃទៅវាអាណិតដល់ពេលអាណិតណិតទៅក៏អាចអាចចិត្តចង់ឲ្យនោះក៏មានខ្ញុំយល់ហ្នឹងទី1យើងខ្ញុំត្រូវច្បាស់លាស់ថាពេលណាដែលខ្លួនឯងអាណិតណាមួយហើយឲ្យការថ្វាយទាននឹងខុសឯងនិយាយរឿងចេតនាណានិយាយរឿងចេតនាខុសតែពិតជាបនមែនដល់ពេលទី2កើតចេញពីចិត្តដឹងគុណមានពេលខ្លះយើងមិនបានអាណិតទេប៉ុន្តែយើងធ្លាប់ទទួលគុណប្រយោជន៍គុណឧបការៈអំពីគេហើយចិត្តដឹងគុណវាកើតដល់ពេលយើងចង់តបស្នងខ្លះទៅកាន់គេវិញទោះបីតែគេធ្វើលើខ្លួនតែទួចក៏ដោយពេលដែលយើងទទួលស្គាល់ក្នុងផ្លូវចិត្តណាថាវាពិតជាគុណដែលគេធ្វើលើខ្លួនមែនហើយចិត្តដឹងគុណកើតឡើងគឺថាវានៅមិនសក់បានបានធ្វើតបណាដូចវាអារម្មណ៍ដាស់តឿនខ្លួនឯងមនសិការដាស់តឿនខ្លួនឯងថាវាអត់សមប្រសិនបើខ្លួនឯងអាចហើយមិនធ្វើតបទៅវិញណាដល់ពេលយើងចង់ធ្វើទៅវិញក៏ធ្វើទៅចំណាយរបស់ដែលខ្លួនមាននឹងតិចតួចទៅវិញទៅអាហ្នឹងក៏ជាចាកចេតនាមួយដែរដល់ពេលមានពេលខ្លះទៀតមិនមែនព្រោះអាណត្តិទេមិនមែនព្រោះដឹងគុណស្អីទេប៉ុន្តែព្រោះជ្រះថ្លាយើងពេញចិត្តទៅលើបុគ្គលម្នាក់ដែលគេមានចំណុចល្អហើយយើងចង់តម្កល់លោកាកន្លែងល្អដែលគេមានហ្នឹងយើងក៏ជួយទៅថាយ៉ាងចោះយើងក៏ជួយទៅយើងក៏លះបង់ទៅតាមអ្វីដែលខ្លួនមានហ្នឹងអាហ្នឹងក៏ជាចារកិច្ចចេតនាដែរ3ណាខ្ញុំ3ហ្នឹងនិយាយពីមូលហេតុរបស់វានៅក្នុងពុទ្ធសាសនានេះបាននិយាយពីរឿងទានពុទ្ធនិយាយពីចំណុច3ទី1និយាយពីរឿងចេតនាទី2និយាយអំពីសកម្មភាពដែលចិត្តដែលចេតនានឹងបានច្រើនទៅតើវាចេញក្នុងរូបភាពបែបណាប្រើរយៈពេលប្រមាណវាមានខណៈវាមានរយៈវាមានក្តីព្យាយាមរបស់វាវាមានបណិតនិងមិនបណិតវាមានល្អិតអន់និងមិនល្អិតអន់វាមានញឹកញឹកញយញយហើយនឹងម្ដងម្កាលដល់ពេលទី3និយាយពីរឿងបុគ្គលដែរតែការនិយាយបុគ្គលនេះគឺនិយាយថាតើគួរធ្វើនឹងបុគ្គលបែបណាទើបឈ្មោះថាសំគួរអញ្ចឹងណាតែมันបាននិយាយថាបុគ្គលនឹងត្រូវតែអញ្ចេះក្នុងរូបភាពថាជាអ្នកបួសក្នុងរូបភាពថាជាអ្នកមានសិលអីអញ្ចឹងអត់ទេឥឡូវអាត្មានិយាយពីរឿងចេតនាខាងដើមវិញចាកិចេតនាឈ្មោះថាចេតនានៅក្នុងទៀនហើយមូលហេតុរបស់វាដែលនាំឲ្យកើតវាមាន3ទី1ព្រោះអណិតគេព្រោះដឹងគុណហើយព្រោះជាថ្លាក៏ធ្វើទៅមានអញ្ចឹងតែខ្ញុំដូចអ្នកសុំទានអីអញ្ចឹងណាខ្ញុំមានតែដឹងគុណស្អីគាត់មានតែទៅទទួលគុណឧបការៈអ្នកពីគាត់អត់ទេហើយគុំមានតែជ្រះថ្លាស្អីអ្នកសុំទានយើងទៅជ្រះថ្លារឿងអីទៅជ្រះថ្លាអីខ្ញុំជ្រះថ្លានឹងអ្នកសុំទានដល់ដូចមិនតំណងហ្នឹងស
សោកសោកទៅជ្រះថ្លាអ្នកសុំទានទៅពូថាខ្ញុំមានសទ្ធាជ្រះថ្លានឹងអ្នកសុំទានណាយើងមិនអាចនិយាយចឹងបានទេព្រោះមិនដឹងជ្រះថ្លារឿងអីជ្រះថ្លាចំណុចអីវិញចិត្តយើងជ្រះថ្លារឿងអីវិញប៉ុន្តែព្រោះរឿងអណ្ដាត់ហ្នឹងអូខេមានមែនខ្ញុំដើរទៅឃើញអ្នកសុំទានដូចរំលងកើតទេដូចមិនដឹងទេដូចចិត្តនឹងវាញាប់ញ័រណាឃើញពួកគាត់ឲ្យកន្លងទៅវាមិនបានចិត្តអណិតកើតឡើងក៏ឲ្យទៅនឹងមូលហេតុវាហ្នឹងជាកិច្ចចេតនាមួយហ៎មានពេលខ្លះទៀតយើងមិនបានណិតអីទេបុគ្គលពួកខ្លះវាមិនថោកថយវាមិនទៀតវាមិនអន់វាមិនចាប់វាមិនវេទនាអីជាងយើងទេពួកគេប្រហែលយើងឬលើសយើងផងប៉ុន្តែគេធ្លាប់ធ្វើកូនឧបការៈលើយើងចិត្តដឹងកូនកើតឡើងក៏បានតបទៅវិញទៅតាមអ្វីដែលខ្លួនអាចអាហ្នឹងក៏ជាចាកចេតនាមួយដែរមូលហេតុដែលនាំឲ្យកើតចាកចេតនាមួយដែរដល់ពេលទី3ព្រោះជ្រះថ្លាអាព្រោះជ្រះថ្លានេះមិនមែនព្រោះអណិតទេដូចអ្នកជ្រះថ្លានឹងព្រះអញ្ចឹងខ្ញុំតែអណិតព្រះរឿងអីវិញប្រពន្ធមានកន្លែងណាអន់ជាងយើងក៏អត់មានទេអេខ្ញុំអណិតព្រះដល់ហើយនេះអណិតអណិតព្រះអង្គយកតែមែនតែហ្នឹងតែអណិតអីព្រះជូនការទៅបរិស័ទសម័យឥណ្ឌាសម័យមុននៅខ្ទមស្បូវពីអ្នកយាយតាចាស់រកស៊ីបានតែមួយរស់មួយរស់ហ្នឹងពេលនេះដាក់បាយដាក់បាតចំពោះព្រះមានតែណិតព្រះទេអូខ្ញុំព្រះអង្គណិតព្រះអង្គណាព្រះអង្គមកពីវាំងកូនស្ដាច់ខ្ញុំព្រះអង្គណិតណាបានទីថ្វាយបាយនេះមិនមែនចឹងទេណាពួកគាត់បានណិតអីទេប៉ុន្តែព្រោះទឹកដីជ្រះថ្លាក៏បានប្រគេនទៅវាអញ្ចឹងណាញុំអានឹងមូលហេតុរបស់វាអានឹងនិយាយរឿងចិត្តដល់ពេលនិយាយរឿងសកម្មភាពវិញវាអាចមានពីរពេលណាដែលចិត្តរបស់ញោមចង់ឲ្យគេឲ្យកាយរបស់យើងក៏ទៅណាទៅផ្ទាល់ផ្ទាល់ដៃយន្តការទៅប្រើគេចាំទៅពឹកពាក់គេជំនួយអញ្ចឹងបងនៅឯណាបរទេសនោះនៅដល់អឺរ៉ុបបើតែមកជួយសង្គ្រោះអ្នកស្រុកខ្មែរនេះទៅតាមសក្តីទៅតាមអីអញ្ចឹងណាប្រកបស្ដីថាគេអញ្ចឹងបងដល់ចិត្តចង់ជួយបែបហ្នឹងសក្តីដែលលន់ចេញមកក្នុងកិច្ចការនោះកាយវិការដែលធ្វើទៅនៅបីកិច្ចការនោះអានោះគេហៅថាកាយកម្មជាបុណ្យខ្ញុំដែរលើកនេះព្រះនិយាយថាមនោកម្មជាបុណ្យកាយកម្មជាបុណ្យវចីកម្មជាបុណ្យណាអានោះព្រះអង្គនិយាយកន្លែងហ្នឹងដែរហើយកាយកម្មជាបុណ្យវចីកម្មជាបុណ្យនេះវាលោកតែចេតនាជាបុណ្យសិនមិនមែនកាយកម្មជាបុណ្យវចីកម្មជាបុណ្យដាច់ពីចេតនាទេអ្នកខ្លះទៀតគាត់យល់ច្រឡំកន្លែងហ្នឹងគាត់ថាមិនគាត់ថាព្រះអង្គបែងចែកកុសលកម្មទៅ3ផ្នែកមនោកម្មផ្សេងកាយកម្មផ្សេងវចីកម្មផ្សេងចុះបើមនោកម្មអត់មានទេតើកាយកម្មវចីកម្មនោះមួយនឹងពីរនឹងណាធំជាងអត់អាចនិយាយចឹងទេខ្ញុំតាមពិតទៅកាយកម្មវចីកម្មនេះអាចនិយាយទៅបានលុះតើមានមនោកម្មសិនបើថាមនោកម្មអត់មានទេកាយកម្មនឹងវចីកម្មនឹងអត់រាប់ជាបុណ្យទេអាពួកនឹងរាប់តាមក្រោយប៉ុន្តែសួរហេតុឲ្យបានចាត់វាទៅដល់ឡាយចឹងចាត់ទុកវាទៅដល់ឡាយចុះព្រោះកាយកម្មវចីកម្មនឹងវាជាគ្រឿងបញ្ជាក់សឲ្យឃើញអំពីមនោកម្មជាបុណ្យនេះបើក៏មានកាយកម្មវចីកម្មយើងមិនអាចបែងចែកថាណាណាមានមនោកម្មជាបុណ្យទេហើយណាណាមានមនោកម្មជាបាបទេវាអញ្ចឹងខ្ញុំយល់ហើយឥឡូវបើក៏មានសកម្មភាពតាមកាយនឹងវាចាតែយើងទៅដឹងថាណាណាមានចិត្តជាបុណ្យណាជាបាបយើងទៅបែងចែកយ៉ាងម៉េចបើមនុស្សម្នាក់នៅតែស្ងៀមអញ្ចឹងយើងទៅដឹងថាមនោកម្មវចីមនោកម្មរបស់គេនឹងជាបុណ្យឬជាបាបវាអត់ដឹងទេវាតោះតាមានកាយកម្មនឹងចេញទៅវចីកម្មនឹងចេញទៅយើងមើលតាមនោះទៅវាអាចគូបញ្ជាក់ថាក្នុងធម្មនោកម្មរបស់ពួកគេជាអីអញ្ចឹងបានជាព្រះនឹងបែងចែកវចីកម្មនឹងកាយកម្មនឹងទៅដល់ឡាយមួយទៀតទៅឲ្យទៅជា3ទៅបានត្រូវដឹងថាតកតទៅនឹងមនោកម្មវាធំវាអញ្ចឹងណាខ្ញុំហើយអាមនោកម្មនឹងកាយកម្មនឹងវចីកម្មនេះណាវាអាចនឹងមានច្រើនដងច្រើនគណៈអ្នកខ្លះត្រូវការធ្វើតែម្ដងទេហើយអ្នកខ្លះទៀតធ្វើរឿយរឿយអ្នកចែកនៅធម្មទានដោយចេតនាជាបុណ្យយ៉ាងដែរក៏ដូចគ្នាដែរអ្នកបញ្យលធម៌អីចឹងជួនកាលទៅក៏មានម្ដងម្កាលទៅអាស្រ័យកម្លាំងចិត្តដូចបើថាកម្លាំងចិត្តនឹងខ្លាំងទេក៏វាមានច្រើនក៏វាខ្នះខ្នែងក៏វាមើលទៅអោឡារតាមហ្នឹងទៅខ្ញុំយល់ហ៎អាហ្នឹងប្រពន្ធនិយាយពីរឿងកាយកម្មវចីកម្មយ៉ាងដែរអត់មែនទៅនិយាយក្នុងន័យថាដើម្បីបានបុណ្យត្រូវតែសំពះត្រូវតែលូនត្រូវតែពោលពាក្យបរោះត្រូវថាពោលតាមបាលីត្រូវតពោលតាមគាថាត្រូវតសោតត្រូវតផ្លុំត្រូវតពោលស្អីយ៉ាងអត់ទេអត់និយាយរឿងហ្នឹងខ្ញុំវិជ័យកម្មដែលព្រះនិយាយហ្នឹងអត់និយាយដូចយើងថាត្រូវតសោធរត្រូវតពោលត្រូវតថាតាមអាចារ្យអីយ៉ាងអត់និយាយរឿងចឹងទេត្រូវតបែបនេះត្រូវតបែបនោះត្រូវតបញ្ចូលត្រូវតបញ្ចេញបាលីអត់និយាយចឹងទេឯកាយកម្មជាបុណ្យនេះត្រូវតក្រាបត្រូវតលូនត្រូវតតាមក្បួនតាមរបបអីអត់ចឹងទេ
លោកបានសង្កត់ធ្ងន់រឿងការធ្វើតាមក្បោក្បាច់អីចឹងទេលោកគ្រាន់តែនិយាយថាបើចិត្តរបស់អ្នកជាបនណាដូចយើងចង់ឲ្យគេចឹងណាចិត្តជាបនកើតឡើងចឹងណាកាយរបស់យើងហ្នឹងដែលខុចទៅអីទៅដីរបស់យើងដែលប្រើគេបង្កប់គេហៅគេមកហ្នឹងអាហ្នឹងក៏រាប់ថាជាបនដែរអញ្ចឹងណាញោមលោកអត់បាននិយាយក្នុងន័យថាត្រូវតែចេះត្រូវតែយកតាមក្បួនតាមកាពីហ្នឹងអត់ទេដល់ពេលចំណុចទី3និយាយរឿងបុគ្គលអាត្មាបញ្ជាក់ផ្សារទៀតថាព្រះអង្គនិយាយបុគ្គលគឺនិយាយថាតើនរណាគួរធ្វើជាមួយណាមគួរធ្វើតែប៉ុណ្ណឹងអត់និយាយថាចំនួនប៉ុណ្ណេដូចបនបច្ច័យ4ត្រូវតែមុនលោក4មែនទេខ្ញុំអត់ទេកន្លែងនោះគាត់ជាការយល់ខុសរបស់អាចារ្យអ្នកនោះមកទៀតរឿងបនបច្ច័យ4ដែលគេប្រើពាក្យថាសងសងនេះអាត្មានិយាយទៅចោះនៅក្នុងភាសាវិន័យពាក្យថាសងវាផ្សេងនៅក្នុងភាសាវិន័យសងសងប្រែថាពួកសង្ឃោសង្ឃោនឹងសង្ឃៈនោះអត្ថាគួរដល់ការរាប់វាមានចំនួនពាក្យថាសងមួយម៉ាត់គឺត្រូវតែ4ឡើង4អង្គឡើងទៅប្រជុំគ្នាក្នុងវិហារសោញ្ញតេកម្មញ្ញតេទុរិយកម្មញ្ញតេចតតកម្មឯនឹងមកហើយនឹងសម្មតេកម្មអីយ៉ាងទៅអានឹងបានគេហៅថាសងនៅក្នុងវិន័យទោះថា4 5ឡើងទៅចាប់ពី4ឡើងទៅកម្មផ្លាស់5កម្មផ្លាស់ត្រូវទៅធ្វើ4អង្គផ្លាស់ទៅ5ផ្លាស់ត្រូវតែចាប់ពី20ឡើងទៅប៉ុន្តែពេលនៅក្នុងពាក្យថាសងដែលយើងនិយាយថាធ្វើបន់មួយផ្សងធ្វើបន់មួយផ្សងនេះណាពាក្យថាសងក្នុងទីនោះចង់និយាយថាពួកអ្នកកំចាត់កិលេសពួកអ្នកដុតខាត់កិលេសដែលហើយទៅសំបីតកុហកសំបីតពួកអ្នកស្រុកធម្មតាសំបីតតបសំបីតជាជ័យសំបីតពួកចដិលសំបីតពួកដែលខ្ចាត់ព្រាត់មកនៅក្នុងពុទ្ធសាសនានេះក៏ដោយដែលភាពជាក់ស្ដែងពួកគេក៏មានការដុតខាត់កិលេសមានការសម្អាតចិត្តប្រព្រឹត្តនៅសុចរិតក្នុងចិត្តដូចគ្នាក៏ហៅថាសងដែរខ្ញុំយល់ទេដល់ពេលយើងពេលដែលយើងនិមន្តលោកទៅធ្វើបុណ្យនេះគេហៅថាសងសងមួយអង្គក៏ដោយពីអង្គក៏ដោយបើយើងមានទ្រព្យហើយគុណអើយខ្ញុំកណានិមន្តមួយអង្គទេសុំមួយអង្គមកពួកវាមានទ្រព្យអញ្ចឹងក៏មុនលោកអង្គទៅហើយក៏ប្រគេនទៅបច្ច័យ4ហ្នឹងស្អីរបស់ញោមហ្នឹងតាមដែលញោមចង់ទៅគ្មានទេការកំណត់ថាត្រូវដាក់ចំនួនប៉ុណ្ណេះអត់មានទេនេះត្រូវតែធ្វើបែបនេះក៏ពួកគេអត់មានទេគឺមានថាចិត្តញោមចង់ហើយតើរបស់ហ្នឹងគួរអត់អាហ្នឹងយើងបដិដដែរណាតើរបស់ហ្នឹងគួរដែរឬមិនអញឲ្យទៅគេស៊ីខាតអត់គេប្រើការអត់សល់ពីមាត់អញទៅដឹងដាក់ទៅទីពលគេទៅដឹងខូចគេទៅដឹងបញ្ហាទៅដឹងមើលកន្លែងហ្នឹងក៏ប៉ុណ្ណឹងហើយនឹងចាត់ចែងប៉ណិតហើយឲ្យវាឆ្ងាញ់ឲ្យវាល្អអីចឹងអានឹងតាមញោមប៉ុណ្ណឹងទៅបើញោមជាមនុស្សល្បងដែរទេអស់ក៏មហោហាកណាប៉ុណ្ណឹងល្បងប៉ុណ្ណឹងបើថាញោមជាមនុស្សឆ្ងាញ់ដែរទេក៏វាឲ្យវាឆ្ងាញ់តាមនោះចឹងទៅមើលដល់ភាពសមគួរថាតើគេស៊ីការអត់គេប្រើបានអត់ចឹងណាសល់ពីមាត់អញមិនទៅដឹងពលគេទៅដឹងខូចគុណភាពទៅដឹងយើងមើលតែកន្លែងហ្នឹងទេអត់មែនទៅថាត្រូវតែដាក់អញ្ចេះអញ្ចេះបនបច្ច័យ4ប៉ុណ្ណេះសំតេណានុពទានប៉ុណ្ណេះអត់ទេអាចារ្យនឹងលោកនឹងចេះតែថាទៅកັບថ្ងៃនឹងថានឹងហើយនិយាយស្ដាប់ទេដូចស្មើលើខាងដើមថាបុពុទី1គ្នាវាមិនដឹងទេប៉ុន្តែមានអំណរក្រក់បើយើងនិយាយទៅគាត់ដឹងកន្លែងហ្នឹងគាត់អាចទទួលយកគាត់កែប្រែតែមកពុទីអត់យ៉ាងទេព្រោះវាជាអាជីវកម្មរកស៊ីតែម្ដងដល់ពេលអញ្ចឹងទោះយើងនិយាយប្រាប់ហេតុផលថាម៉េចក៏ពួកគេមិនទទួលយកដែរហើយថាត្រូវដោះស្រាយយ៉ាងម៉េចទៅបើពួកគេនៅតែនាំមុខទៅអញ្ចឹងវាតើតអ្នកស្រុកយើងយល់លែងទៅរឿងហ្នឹងទៅគឺចប់ហើយវាអញ្ចឹងណាខ្ញុំធ្វើខ្លួនឯងទៅបនកសលដល់បនសំចេះធ្វើដែរពុទ្ធសាសនិកបណ្ណាបណ្ៃគាត់នឹងកើតមកភ្លាមនៅក្នុងអត្តសញ្ញាណប័ណ្ណរបស់យើងបញ្ជីជាតិរបស់យើងមិនពុទ្ធសាសនិកមិនចឹងហើយកុំទៅនិយាយពីកំណត់ទស្សនៈអីមេរៀនព្រះណាជ្រៅរឿងត្រាស់ដឹងស្អីនិយាយទៅរឿងបនបាបយើងមិនយល់ពុទ្ធសាសនិកស្អីក៏យ៉ាប់យ៉ាងវិញយ៉ាងខ្ញុំធ្វើខ្លួនឯងទៅគាត់នៅរឿងហ่ะខ្ញុំចង់ឲ្យបាយឲ្យទឹកទៅគេហៅគេមកយ៉ាងខ្ញុំជូនខ្ញុំចេះធ្វើតែប៉ុណ្ណឹងខ្ញុំមានចិត្តចង់សង្គ្រោះគេឥឡូវត្រូវធ្វើមិនគឺយករបស់នោះឲ្យគេខ្ញុំចេះតែប៉ុណ្ណឹងបើជាមួយលោកអាគាត់ដឹងសង្គ្រោះកិច្ចការមានលោកអីទីក្រាលកំរាលនិមន្តលោកទៅប្រគេនទឹកអីទៅប៉ុណ្ណឹងតែប៉ុណ្ណឹងទេមិនចាំបាច់ត្រូវបានគេនាំស្អីទេវាវែងឆ្ងាយហើយវាអត់ទៅពើម្យ៉ាងទៅគេនាំយកមុខយើងយើងវាបានជាការគិតអីខ្លួនឯងអ្នកក្តីជាយាមគាត់កើតទីខ្លួនឯងចិត្តជ្រះថ្លានឹងអាចនឹងកើតត្រូវបានគេនាំត្រូវបានគេប្រកបម្យ៉ាងទៅវារញ៉េរញ៉ៃវាទៅក្នុងជំនឿវាទៅក្នុងអីច្រើនប្រអេផ្ដាស់សាច់តែគេចាប់ចឹងណាធម្មតាពួកអ្នកនាំមុខដើម្បីរកស៊ីគេចេះប្រកាសកម្មវិធីហើយប្រកាសកម្មវិធីបែបនេះបែបនោះឲ្យវាសំពេញសំពងទៅដើម្បីថ្លឹងជាមួយលុយដែលខ្ញុំត្រូវឲ្យបើអញបង្កប់ធ្វើកម្មវិធីសំពងបែបហ្នឹងតាំងពីព្រឹកតល្ងាចហត់បែកពងកប៉ុណ្ណឹងសំគូអីនឹងឲ្យ5000 10000វាគួរតែឲ្យតាមនឹងដែរ
អញ្ចឹងពួកអ្នកនាំមុខហ្នឹងក៏ចេះតែបង្កើតកម្មវិធីហ្នឹងគេស្អីទេហើយយើងទៅថាបានទេធ្វើមួយដូចតែពួកគេហ្នឹងស្រឡាញ់អាកន្លែងហ្នឹងមានប្រយោជន៍ខ្លះណាស់តាមពិតទៅអត់ទេជាយើងបង្កើតកម្មវិធីអបិធមដើម្បីឲ្យអ្នកម្ចាស់ទៀនម្ចាស់បុណ្យចំណាយលុយក៏ប្រច្រានតាមហ្នឹងដោយរឿងស្អីនេះគាត់អីថ្ងៃមុននៅខាងស្អីទេដែលកម្មវិធីឡើងផ្ទះរបស់គាត់ណាគាត់យកលុយរៀលខ្មែរហ្នឹងទៅបាយតាមកម្មចដារូបស្ដាច់ព្រះជាសហមនីមនុស្សស្ដាច់ចូលលុយរ៉ាស់100 100មនុស្សស្ដាច់តែពិបាកដែរទៅដាក់រូបស្ដាច់ក្នុងរូបព្រះផងយើងមិនដាក់ទៅរូបស្ដាច់វិញមិនស្អីអីព្រោះលុយយើងពីមុនក៏ដាក់500ក៏ដាក់100ក៏មានរូបស្ដាច់ដែរបើនៅក្នុងបើសម្រាប់ខ្មែរខ្មែរពេញចិត្តក៏ដាក់ប្រាក់រូបិយវត្ថុរូបិយវត្ថុខ្មែរយើងនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យសម័យពលពតទៅចាប់កណ្ដាស់ប្រាក់ពួកនងមើលទៅដូចបើចិត្តនឹងរូបភាពបើទោះជាសម័យនោះថាអញ្ចឹងចាប់ទុកថាខោខើដែរប៉ុន្តែពួកគេធ្វើកណ្ដាស់ប្រាក់ទៅនងមើលដាក់រូបមនុស្សដាក់រូបស្ត្រីស្ទូងស្រូវដាក់រូបមង្គលដាក់រូបអនុះដាក់រូបប្រាសាទដាក់រូបស្អីស្អីណាមើលទៅវាដូចថាទោះជាយ៉ាងណាវាបញ្ជាក់អត្តសញ្ញាណខ្មែរបញ្ជាក់អំពីប្រពៃនេះបញ្ជាក់វិបត្តិធម៌មើលទៅទៅនងលុយរបស់ពួកគេដល់ពេលលុយខាងក្រៅខាងក្រៅមកដាក់រូបស្ដាច់អីចឹងវាមិនអក្រក់ទេរូបស្ដាច់ហ្នឹងប៉ុន្តែដល់ដឹងគេលុបកបាយយីផងញក់ចូលយីផងទៅយើងយកទៅលេងឈូងដីយីផងទៅយកទៅបាចយកទៅជូតវាសອບគ្រប់ហ្នឹងណាអាអញ្ចឹងក៏អញ្ចឹងតោះធម្មតាស្ដាច់ដុល្លារគេធ្វើយ៉ាងដែរប្រហាមលីងខូលអីចុច W បូកអីក៏ត្រូវបានគេយកទៅញក់អញ្ចឹងដូចតែគ្នាហ្នឹងប៉ុន្តែដល់ពេលលេងរូបព្រះទៅផងមិនទៅដងវាក្រាស់រៀលខ្មែររបស់យើងបារីគុនក៏បានតារីគុននឹងធ្វើម៉េចបើដាក់រួចហើយដល់ពេលយកទៅបាយតាមកម្មចដាអញ្ចឹងទៅមនុស្សមិនដាច់ជាប់មានទាំងលោកដើរទៅផងលោកនោះក៏ប្រយ័ត្នដូចគ្នាទៀតមិនដឹងជាលោកមកពីខាងណាប្រយ័ត្នប្រយ័ត្នមានចេះចាណាយស្អល់តែគេនិមន្តនឹងអញ្ចឹងទៅបងវាថាអូញោមអើយមិនកើតទេអញ្ចឹងអីទៅនងទេរើចេញអត់ទេលោកឲ្យតែថាអ្នកស្រុកយកចិត្តដល់ទៅសាពះសាពះលូនលូនណាប្រប៉ៃនេះសាពះនឹងកើតតែពីខាងនោះអត់ទៅឃើញគាត់សាពះរត់ចូលមិនដឹងយ៉ាងម៉េចដូចវាជក់អារឿងសាពះជាតែបែរតាមគ្នាទៅជាត្រូនត្រូនទៅអញ្ចឹងលេចដឹងខុសត្រូវអីនៅស្រុកជន់លួយជន់រូបប្រមាទទាំងរូបស្ដាច់ផងប្រមាទទាំងរូបប្រពុតនឹងផងទៅញីទៅដីអញ្ចឹងដល់ពេលគេទៅសេះបកស្រាយមកគាត់ថាហោរាហោរាគេទីមើលនឹងហោរាចង្កួតណាស់ទេគេទីមើលថាធ្វើយ៉ាងទៅបានសេរីច្រើនដូចអាត្មានិយាយអញ្ចឹងថាពួកអ្នកប្រកាន់យកកម្មវិធីអស់ហ្នឹងជាអាជីពរកស៊ីពួកគេនឹងព្យាយាមធ្វើកម្មវិធីនឹងអបិធមទៅធំទៅសំពេញសំពងទៅសំពេញសំពងទៅផ្លែកណៃទៅផ្លែកណៃទៅវាទាញចំណាប់អារម្មណ៍របស់ពួកនោះងងដែរគិតអីដល់ពេលកម្មវិធីនោះវាធំដុំរៀបចំមកព្រឹករៀបចំមកថ្ងៃពេញហឹងអញ្ចឹងសួរថាយើងត្រូវឲ្យលុយពួកគេមកតិចតួចមិនសមមិនត្រូវឲ្យច្រើនតាមហ្នឹងវាអញ្ចឹងឯងទាំងយើងទាំងគេឧទោសថាយើងជួលគេមកឲ្យគេរៀបចំកម្មវិធីដឹកទៅមកយើងហើយសាប់គេធ្វើតាំងពីព្រឹកដល់ល្ងាចកម្មវិធីនោះម៉ោងនេះធ្វើនេះម៉ោងនេះធ្វើនេះហើយសួរយើងឲ្យលុយគេពី3រៀលអីអញ្ចឹងសួរគេសមទេអត់សមទេតិចណាស់កូន50000ឡើងលើឯណោះ100000ឯណោះបើនឹងពេញ100ឯណោះក្រុងពលីក្រុងអីណោះមិនថោកទេពួកគេមិនខ្វល់ខ្វាយពីខុសពីត្រូវទេអញ្ចឹងបានថាត្រូវធ្វើខ្លួនឯងទៅមកត្រឹមមកលុំនឹងមុនលោកអេចង់ប្រគិនធ្វើបនបច្ច័យ4ដងនេះលើតគេថាណាអញមានបច្ច័យ4គ្រប់គ្រាន់ទៅមុនលោកមកប្រគិននេះមើលបច្ច័យ4ស្អីទៅបាយទឹកមកពេលទៅស្បងមួយទៅនឹងមិនបច្ច័យទី2បាយទឹកមិនបច្ច័យទី1ដល់ពេលថាបបាក់ពេកដល់រយណាទេប្រគេលុយហ្មងទៅហាលុយហ្នឹងអាកដាស់កដាស់ហ្នឹងបានដល់4ហ្មងក៏និមន្តលោកទៅប្រគេលោកទៅស្ដាប់មន្តលោកសំដែងធម៌ទៅប៉ុណ្្នឹងខ្ញុំចេះដែរលន់មន្តលោកទៅដូចគន់មន្តទៅមន្តលូនឯងទៅហក់និយាយតាពីបេអ្នកទៅជុំគ្នាជូនបាយទៅគាត់ក៏ប្រគេលោកឆានទៅសូនដំធោះអាយទៅគ្រាន់តែប៉ុណ្្នឹងហើយចាំបាយគេដឹកចាំមកទៅអីខ្ញុំគិតមើលហើយយើងពុទ្ធសាសនិកកើតតាំងពីអតសញ្ញាណបានបញ្ជីជាតិនោះចោះតាំងពីថ្ងៃណានោះកើតបានរយៈពេលមួយខែហ្នឹងគេឲ្យកូននឹងចော့បញ្ជីអត្រានគរលដ្ឋានបាត់ហើយហើយបើជាប់ពីអត្រានគរលដ្ឋានហ្នឹងសបុតយកទៅចម្លងក្នុងសបុតសិភើគ្រួសារយកសិភើគ្រួសារហ្នឹងទៅធ្វើចុះនឹងបញ្ជីជាតិទៀតហ៎ហើយយើងគ្រាន់មានបញ្ជីជាតិមានអត្តសញ្ញាណប័ណ្ណក៏វាខ្មែរពុទ្ធសាសនិករួចស្រេចតាំងពីដងបន្តឥឡូវគ្រាន់មុនលោកទៅប្រគេនចៃ4ក៏យ៉ាប់ឲ្យគេដឹកទៅមកគ្រប់តារឿងអញ្ចឹងយ៉ាប់យ៉ាប់យ៉ាប់ហ្នឹងខ្ញុំ
យ៉ាងអាត្មាបកស្រាយញោមតាដែលគាត់និយាយពីរឿងថាតើការធ្វើបុណ្យដែលគេចេះតែប្រកបឲ្យដាក់សន្លង់ដាក់ស្អីណាសាកដកដាក់ស្អីមានស្ដោបផងមានសន្លក់មានប្រឡងផងមានសាកដកផងមានបង្វិចមានកញ្ចប់អីនោះតើវាតាក់ទងនឹងបុណ្យតូចបុណ្យធំអានោះមែនអត់ថាវាអត់មានយ៉ាងទេតាក់ទងទៅរឿងចាត់ញោមថាញោមចង់ជួយគេនឹងប៉ុណ្ណាអ្នកខ្លះចង់ជួយគេពេកនៅមិនសុខទេមិនដេកមិនពូនអោយតែព្រឹកអាចជួយគេមួយជីវិតគាត់តែដេកច្រើនក៏បន្ទោសខ្លួនឯងថាអីពួកដេកច្រើនជីវិតមកកើតអត់ប្រយោជន៍ស្អែកឡើងទៅប្រញាប់ងើបទៅធ្វើអីក៏កើតប្រយោជន៍ដល់មនុស្សទៀតណាពួកចិត្តងាប់ទៅហើយអញ្ចឹងអ្នកខ្លះចង់ជួយគេពេកដល់ដេកលោកនឹងបាបបាបបន់ច្រើនទៅវាទៅលើចេតនានោះបើថាញោមអះយូរម្ដងមកកាលទេសោះអង្គើយមានពេលខ្លះទៅក៏ប្រងើយអញ្ចឹងទៅក្តីទុករបស់ខ្លួនឯងមកដល់ទៅក៏មិនដវល់អ្នកណាអញ្ចឹងមកយូរយូរមានចិត្តចង់ជួយគេម្ដងក៏វាតែតាមនោះទៅអ្នកដែលបូជាជីវិតថាមកជីវិតរបស់ខ្លួនត្រូវតែដាក់ខ្លួនដើម្បីបម្រើគេដើម្បីជួយគេក៏វាធំតាមនោះទៅដូចព្រះអញ្ចឹងគ្រាន់តែតាំងចិត្តដើម្បីត្រាស់ដឹងភ្លាមមកជីវិតរបស់ឯងត្រូវគេជួយគេសុខមកទានបារមីវិរិយបារមីសច្ចៈបារមីខន្តិអធិដ្ឋានឧបេខាមេតាគឺទៅទាំងស្រុងហ្មងមកជីវិតគឺដើម្បីគេតែហ្មងអានោះក៏វាធំតាមនោះទៅដល់ពេលចិត្តរបស់យើងធំកាយរបស់យើងក៏វាធ្វើញឹកចង្វាន់ចិត្តសន្ទុះចិត្តក៏វាកាត់ច្រើនកុសលក៏វាធំសាវនោះក៏មានដល់ពេលធ្វើច្រើនអីច្រើនយល់ក្នុងបនច្រើនបញ្ញាក៏វាកើតបញ្ញាសហការជាមួយនឹងបនទៅទៀតបនរដ្ឋមានពលឺថែមទៀតវិបាករបស់កម្មដែលបានធ្វើបែបហ្នឹងក៏វាមានអត្តពលធំតាមនោះទៅវាអញ្ចឹងណាហើយត្រង់វាចាប់ចែងទៅបិចៗៗរឿងបោះកម្មណានាទៅដឹងមានតែវិស័យរបស់ព្រះទេដែលព្រះអង្គចង្អល់បានតែចេះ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 តែតាអាត្មាថាតាមប្រភពនេះខ្ញុំឯងធ្វើអញ្ចឹងបននឹងចាប់ចែងទៅចេះចេះអាត្មាមានដឹងហើយណាមានវិស័យរបស់ខ្លួនមានព្រះតែអ្នកដឹងព្រះអង្គចង្អល់ចេះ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 អញ្ចឹងណាខ្ញុំធ្វើតែវាធ្វើតែហេតុវាទៅវាបានខ្លួនវាហើយមិនចាំបាច់ទៅដឹងរឿងអនាគតទេឥឡូវញោមសួរនាំបានញោមអាត្មាមិនទាន់បិទកាឡាយទេឲ្យញោមសួរនាំបានញោមខមមិនសួរនាំបានញោមសួរនាំបានញោមគឺម្ចាស់មានហេតុដែលអាចឲ្យមនុស្សដឹងថាខ្លួនឯងជាមនុស្សល្ងង់បានដែរទេមនុស្សដែលដឹងថាខ្លួនឯងល្ងង់នៅក្នុងពុទ្ធសាសនាព្រះអង្គបានថាអូងឹតមនុស្សដែលដឹងថាខ្លួនឯងនឹងងងណាញោមនៅក្នុងពុទ្ធសាសនានៅក្នុងគាថាមួយព្រះសម្ពុទ្ធបាននិយាយថាមនុស្សបើចាប់ផ្ដើមដឹងថាខ្លួនឯងនឹងងងហើយនេះជាចំណុចដែលនាំទៅរកភាពឆ្លាតវៃហើយចាត់ទុកថានេះជានិមិត្តសញ្ញាទៅរកកតិបណ្ឌិតហើយដល់ពេលអញ្ចឹងបងញោមសួរថាចុះតើមានហេតុដែលនាំឲ្យបុគ្គលដឹងថាខ្លួនឯងជាល្ងងជាមនុស្សល្ងងបានតែមានតែតាស្អីខ្លះទៅដែលជាហេតុដែលធ្វើឲ្យបុគ្គលនោះដឹងថាខ្លួនឯងជាមនុស្សល្ងងទី1ការសេពគប់កលយ៉ាងមិនពីដើមឡើងញុំងឹតគ្មានដឹងអីសោះហើយក៏មិនដឹងថាខ្លួនឯងល្ងងមិនដែរនោះមកតែថាកំពុងល្ងងណាទាំងមិនដឹងថាខ្លួនឯងល្ងងផងដល់ពេលចាប់ផ្ដើមប្រើជីវិតចូលទៅមួយកលយ៉ាងមិនមុខជាប៉ះពលឺខ្លះហើយទៅឃើញសកម្មភាពរបស់កលយ៉ាងមិនវាផ្លាយខ្លួនឯងមិនគួរគេធ្វើអញ្ចឹងមិនក៏គេនិយាយអញ្ចឹងហើយមិនក៏ការនិយាយស្ដីមានការបញ្យលហេតុផលរបស់គេមិនក៏ប្លែកពេកអញហើយបើគេនាំអញទៅរកកន្លែងអញ្ចឹងវិញដែលវាប្រឆាំងជាមួយអង្ងឹតរបស់ខ្លួនពលឺរបស់គេកុំចូលមកខ្លាំងកល្យាណមិត្ត1ធម្មទេធម្មសវនៈការស្ដាប់ធម៌2ពេលតែការស្ដាប់ធម៌ខ្ញុំអាត្មានិយាយទៅលំទៅលេគេនិយាយពីអវ័យក៏ដោយដែលអវ័យនោះនិយាយទៅឲ្យបង្ហាញហេតុផលបែងចែកពីខុសពីត្រូវហៅថាធម្មទេសនាក្នុងទីហ្នឹងនឹងមូលហេតុទី2ដល់ពេលទី3យោនិសោមនសិកាមានពេលខ្លះយើងមិនបានទៅស្ដាប់គេទេប៉ុន្តែការដែលតម្លឹងភ្នែកទៅឃើញកល្យាណមិត្តឃើញមនុស្សល្អគេធ្វើយ៉ាងគាត់ជំវិញខ្លួនរូបភាពទាំងអស់ហ្នឹងវាចូលមកក្នុងក្បាលយើងធ្វើយើងចិត្តគិតមនសិការណាយោនិសោមនសិការកើតឡើងទៅពលឺក៏កើតដែរពេលនោះនឹងដឹងតែខ្លួនឯងថាអញពីដើមនឹងងងទេអញ្ចឹងណាដល់ពេលដឹងតែខ្លួនឯងនឹងងងទេនោះជានិមិត្តតំណាងនោះជានិមិត្តទីនិមិត្តជាចំណុចចាប់ផ្ដើមទៅរកកតិបណ្ឌិតបានថាវាជាការបោះជំហានទៅហើយនៅក្នុងពុទ្ធសាសនាព្រះអង្គទសាថាណិតនឹងអាចនឹងជាបណ្ឌិតបាននិយាយពីថាអាចនឹងជាបណ្ឌិតមិននិយាយជាបណ្ឌិតហ្មងឯងគ្រាន់ដឹងថាអញល្ងងទេវៃតែបើបណ្ឌិតយកហ្មងអត់មែនទេបណ្ឌិតមួយម៉ាត់វាមិនត្រឹមថាដឹងខ្លួនថាខ្លួនឯងល្ងងក៏បណ្ឌិតហ្មងមែនទេប៉ុន្តែព្រះអង្គនិយាយថា
អ្នកដែលដឹងថាខ្លួនឯងល្ងង់នេះណាអាចនឹងខ្លាយជាបណ្ឌិតបាននឹងអាចណាចង់និយាយថាវាអាចនឹងទៅព្រោះវាជានិមិត្តហើយវាចាប់ដើមចេញដំណើរហើយតែថាបើមិនដឹងថាខ្លួនឯងល្ងង់មិនផងអានឹងវានៅតែងឹតដោយមានសត្វនរោមកពុះអញ្ចឹងនរោមកប្រភេទហ្នឹងគេហៅថាលោកកុនដនរោលោកកុនដនរោនេះមានក្នុងផែនដីទេមាននៅលើផែនដីនេះទេប៉ុន្តែនៅក្នុងចក្រវាឡដតីនៅតាមជើងភ្នំចក្រវាឡដែលជើងភ្នំចក្រវាឡនេះវានៅឆ្ងាយវានៅឃ្លាតអំពីទ្វីបទាំង4ទៀតផងប្រភេទសត្វអស់នេះណាมันអាចទទួលពន្លឺព្រះអាទិត្យបានទេព្រោះភពដែលខ្លួនតាំងនៅនោះវាឆ្ងាយពីព្រះអាទិត្យខ្លាំងពេកដោយភពនៅលើផែនដីដែលវាមានដែលលើដូចភពខ្លះនៅឆ្ងាយពីផែនដីអញ្ចឹងវាអត់មានពន្លឺទេភពងឹតសូន្យហ្មងតាមអ្នកវិទ្យាសាស្ត្រគេជ្រាវជ្រាវភពខ្លះក៏មានពន្លឺដោយខ្លួនឯងភពខ្លះក៏ទទួលពន្លឺពីព្រះអាទិត្យព្រះច័ន្ទភពខ្លះទៀតគឺអត់មានហ្មងប្រទេសសូន្យនៅក្នុងស្ថានទី1ហ្នឹងភពមួយហ្នឹងគេហៅថាចក្រវាភពមួយភ្នំហ្នឹងគេហៅភ្នំចក្រវាអត់មានពន្លឺទេសត្វដែលរស់នៅក្នុងទីហ្នឹងមានដែរខ្ញុំសាកគិតលេងសួរថាផែនដីយើងក៏ប៉ុណ្ណឹងតូចជាងគេផងនេះមិនក៏មានមនុស្សសពមកគ្រប់គោក្របីឆ្ងាយខ្មាសេះដំរីក្នុងទឹកលើគោកអស់ហើយលើអាកាសមួយចុះក្នុងដីអាល្អិតអាតូចអាធំអូក៏ប្រមប្រៀនយើងក៏ប៉ុណ្ណឹងមិនក៏មានសពគ្រប់ឲ្យចុះគេមិនក៏អត់មានវាមានសត្វវាច្រើនណាស់មិនមែនតែយើងនោះទេនៅក្នុងទ្វីបផ្សេងផ្សេងភពផ្សេងផ្សេងនោះមានដូចតែយើងអញ្ចឹងខ្លះក៏អត់ខ្លះក៏មានហ្នឹងទៅពីស្កេកស្កាស់ដូចតែយើងចឹងដែរកន្លែងណាសត្វមួយប្រភេទដែលទៅកើតក្នុងទីនោះគេហៅថាលោកកណ្ដោនរុសត្វនរុជាស្រ័យទៅខ្ញុំបិទលេខសត្វនរុដែលនៅក្នុងទីនោះអត់មានពលឺទេខ្ញុំអត់មានពលឺព្រះអាទិត្យទេអត់មានពលឺតែហ្មងរស់នៅក្នុងទីងងឹតមួយជីវិតរបស់ពួកគេកើតក្នុងទីនោះងាប់ក្នុងទីនោះអត់ដែលដឹងថាខ្លួនឯងហ្នឹងងងឹតទេខ្ញុំដឹងហេតុអីបានពួកនោះអត់ដឹងថាខ្លួនឯងងឹតអត់ព្រោះវាកើតក្នុងសភាពងឹតវាដែលស្គាល់ពលឺពីកាបើវាស្គាល់បលឺមកជាវាវាស់វាប្រៀបធៀបឲ្យអូអានេះហៅថាបលឺបែបយើងនេះហៅថាងឹតនោះហៅថាបលឺបែបយើងនេះហៅថាងឹតចុះបើកើតមកងឹតផងងឹតសុតកើតមកងឹតធំឡើងក៏ងឹតងាប់ទៅវិញក៏ងឹតទៀតតើពួកគេនឹងដឹងថាខ្លួនឯងងឹតអត់ឧបមានៅបុគ្គលពួកខ្លះសត្តានអំពីអតីតជាតិមិនសមតែបាបកម្មពីលងងខ្លៅដែលព្រះនិយាយថាមកក៏ងឹតណាកំណើកើតមកងឹតហើយពីមុនមកក៏ងឹតដល់ពេលមកដល់ឡើយនឹងកើតក្នុងតកូនម៉ែផឹកស្រាម៉ែដេញលបែងឪផឹកស្រាអញ្ចឹងទៅបងជក់ថ្នាំអីយ៉ាងទៅដល់ពេលមកកើតក្នុងសង្គមភូមិឃុំរយតិធ្ងរគ្មានសត្វតកេងបវាញ់សត្វតពីលបាត់ផ្សាជីជន់នេះអញ្ចឹងណាងឹតទៀតហើយមុខជាងឹតទៀតហើយបើសិននៅក្នុងទីបែបហ្នឹងលហោអូសមាគមតពួកអញ្ចឹងចឹងលហោទេងាប់ទៅវិញងឹតទៀតគេថាពួកនេះមិនដែលស្គាល់ពលឺទេហើយក៏មិនដែលដឹងថាខ្លួនឯងងឹតដែរពួកវាងឹតស្រាច់វាសួមទៅអាមួយកត់វាដឹងថាខ្លួនភ្លឺមិនឯកន្លែងគេភ្លឺនោះក៏យ៉ាងម៉េចអញ្ចឹងបើញោមសួរថាមូលហេតុមានទេថាមានមិនមែនអត់ទេមូលហេតុតរិយានិមិត្តមួយមនុស្សល្អមួយការស្ដាប់គេស្ដាប់ឯងបង្ហាញពីខុសពីត្រូវព្រោះការស្ដាប់គេស្ដាប់ឯងនោះវាមកពីការបានតរិយានិមិត្តនឹងដែរដល់ពេលទី3ការធ្វើទុកចិត្តនេះមានពេលខ្លះទៀតយើងបានស្ដាប់គេប៉ុន្តែនៃតិចរបស់យើងនោះចារណាច្រើនកឹកច្រើនអីច្រើនបោកនឹងធាតល្អពីមុនដែលធ្លាប់មានខ្លះវាដុសដាលសហការគ្នាទៅវាកាត់ចេញទៅខ្ញុំយល់ណាវាអញ្ចឹងក៏វាមានពលឺយ៉ាងមកវាមានហេតុរបស់វាយ៉ាងបានជាព្រះអង្គនិយាយសង្កត់ធ្ងន់ថាការបាននៅកល្យាណមិត្តនឹងជារឿងសំណាងខ្លាំងណានៅក្នុងពុទ្ធសាសនាហ្នឹងមានពេលមួយព្រះអនន្តដែលជាភិក្ខុឧបធុកថាហ្នឹងទៅចូលទៅគាល់ព្រះអង្គហើយទៅសារភិក្ខុព្រះអង្គដែលសេពគប់ប្រសាររិបុតពីដើមលោកជាមនុស្សចាស់មានដឹងអីទេដល់ពេលទៅសេពគប់ប្រសាររិបុតសិក្សាអំពីប្រសាររិបុតទៅក៏បានជាព្រះអរហន្តខ្លាយជាព្រះអរហន្តត្រាស់ដឹងទៅព្រះអរហន្តក៏ទៅសារអីក៏ទៅបោះពុតព្រះអង្គដល់ចម្រើនហើយការបានសេពគប់នៅកល្យាណមិត្តនេះការមានកល្យាណមិត្តនេះគឺថាចាត់ទុកថាជាពាក្យកណ្ដាលនៃព្រហ្មចរិយធម៌គឺចង់និយាយថាភាពជាព្រះអរហន្តនេះណាបានគុណអំពីការសេពគប់កល្យាណមិត្តនឹងពាក់កដាលខ្លួនឯងពាក់កដាលដោយសារគេពាក់កដាលនិយាយថាអញ្ចឹងលោកចង់និយាយថាអញ្ចឹងដល់ពេលប្រពន្ធព្រះអង្គបដិសេធថាមានអនន្តក៏និយាយអញ្ចឹង
តាមពិតទៅព្រមចរិយធម៌នេះចាត់ទុកថាបានមកដោយសារកល្យានបុត្រទាំងស្រុងមកបើកុំតែបានសារិកបុត្របង្ហើផ្លូវទេនឹងគាត់នឹងទៅខុសរហូតតែបែរមុខខុសទៅហើយដូចដៃចឹងទៅទៅចឹងអាកម្លាំងរុញពីក្រោយហើយចុះបើមុខទៅចឹងអាកម្លាំងមិនចេះរុញទៅចឹងហើយថ្ងៃណាមកវិញអញ្ចឹងបង្វែរតែបន្តិចបង្វែរមកចឹងតិចទៅចឹងបើកុំតែបានកល្យានមិត្តទេព្រមចរិយធម៌នឹងអត់មានទេតែបានជាព្រះរហន្តនឹងអត់មានទេនឹងបានព្រះអង្គថាថាទាំងស្រង់មកនិយាយទៅព្រះអង្គថាថាទាំងស្រង់មកការសេពគប់មនុស្សគឺរឿងសំខាន់ណាស់ខ្ញុំមើលតែឥឡូវយើងសេពគប់គ្នាស្គាល់គ្នាតាម Facebook ដែរស្គាល់មុខផ្ទាល់ដែរក៏មានយ៉ាងហើយណាក៏មានពេល1ម៉ោងកន្លះម៉ោងក្នុងការនិយាយពីខុសពីត្រូវដែរតែខ្លះទៀតអត់ទេបើកភ្នែកឡើងរកទីសោះពេលវេលាតិចតួចតន្ត្រីចម្រៀងបើថាមានកម្លាំងមានស័កមានយោទៅគឺធ្វើបាបពេញបន្ទុកទៅខ្វល់ខ្វាយអូយមិនដឹងណាស់ហ្នឹងអីទៅពេញបន្ទុកទៅហើយពួកគាត់ណាតិចថាត្រឡប់ងាករេបែរក្រោយអីមករកខុសរកត្រូវវិញអត់ទេព្រោះអ្វីដែលពួកគាត់កំពុងតែសន់វាជួយរុញច្រានពួកគាត់ឲ្យទៅថែមទៀតយោស័កលៀបសការៈដែលកើតឡើងដល់បុគ្គលដែលមានកំណត់ខុសហើយណាអាពួកហ្នឹងវាជួយរុញច្រានបុគ្គលនឹងឲ្យទៅកាន់តែខុសថែមទៀតវាជួយឧបត្ថម្ភមកបើញោមមានកំណត់អាក្រក់ប៉ុន្តែញោមជាមនុស្សក្រមានលុយគ្មានកាក់កំណត់អាក្រក់ប៉ុន្តែលុយកាក់មានទេយោស័កណាស់មានទេញោមទៅធ្វើស្អីទៅបង្កើតកំណត់ថាអញត្រូវធ្វើបាបអ្នកស្រុកទៅជិះជាន់អ្នកស្រុកកេងប្រវ័ញ្ចយកដឹកយកដីយកធ្លីអត់ទេយ៉ាងហើយណាត្រាំលុយមន់លុយទៀនអ្នកស្រុកទៅធ្វើអីកើតប៉ុន្តែពេលខ្លួនឯងមានស័កមានយោមានអំណាចអាយុស័កអំណាចវាជួយរុញអាទឹកធាក់អាក្រក់ហ្នឹងអញត្រូវយកដីអ្នកភូមិទាំងមូលមកឃើញនេះឃើញវាធំមិនងាយងាយក្រោយទេព្រោះអ្វីដែលកើតចេញពីមច្ឆាទឹកធាក់ហ្នឹងវាជួយរុញច្រានឲ្យមច្ឆាទឹកធាក់រត់ទៅមានកម្លាំងថែមទៀតយ៉ាងបានថាទៅហើយចេះទៅហើយលោកនិយាយនៅក្នុងសម័យមួយពេលដែលពុទ្ធត្រាស់ដឹងពន្លឺនៅឆាប់ពាន់នៅរាំងស័យរបស់ព្រះបានសាយភេងមកកត់ម្ដងនឹងគត់ដែលពន្លឺសាយចេញពីកាយរបស់ព្រះអង្គហ្នឹងបាញ់សាច់ទៅមួយផ្លែតទៅកាន់ទឹះទាំងពួងក្នុងទីណាក៏ពន្លឺដែរពេលនោះសត្វដែលនៅក្នុងលោកកណ្ដោនរុងបានកលេចនៃឃើញគ្នាមកផ្លែតដែរទើបភ្ញាក់ព្រើដូចយកដៃគោះត្រង់ទៅភ្ញាក់ព្រើថាជីតាមពិតទៅនៅកន្លែងហ្នឹងមិនមានតែយើងទេណាមិនមានតែអញណាក៏លេចភ្នែកទៅឃើញដល់ណោកដល់ណែឡើងប្រងព្រៀតនៅតោងថ្មដូចបជាវអញ្ចឹងដូចអាសត្វបជាវវាតោងថ្មតោងអញ្ចឹងទើបតែភ្ញាក់ខ្លួនដល់ស្មានមានតែអញស្មានមានតែអញតាមពិតទៅមានសត្វអីផ្សេងនៅនឹងដែរតើម្ដងនឹងគត់ពេលប្រពន្ធត្រាស់ក្រៅពីនោះមិនដែរទេមកតោះឥឡូវពលឺព្រះទៅព្រះច័ន្ទទៅឥឡូវវាឆ្ងាយអំពីភពព្រះអាទិត្យឆ្ងាយពីគោចរបងព្រះអាទិត្យព្រោះព្រះអាទិត្យវាមានចេះទៅទៅពីទៅពីណាវាមានកាឡាក់ស៊ីរបស់វាមានការវិលជុំមកចេះវាទៅដល់មកដល់ពេលពលឺរបស់ពុទ្ធទៅបានម្ដងគត់នងម្ដងមកនិយាយរឿងហ្នឹងស្អាតតែនិយាយញោមស្ដាប់ទេកំសួរថាវាយ៉ាងម៉េចទៀតលោកកណ្ដោនរុងក៏ចប់ត្រឹមហ្នឹងទៅខ្ញុំអាចសួរនាំបានខ្ញុំសួរនាំថែមទៀតបានដូចមិនឃើញសួរអីណាតែជិះមកពីប្រព័ន្ធសេវាវាអត់សូវមានដល់ពេលខ្ញុំការខមមិនរបស់ខ្ញុំអាចនឹងមិនឃើញជឿថាមានខ្ញុំខមមិនមែនអត់ទេតែពេលនេះអត់ឃើញផងអឺតាមមើលសិនគេលោកឃើញខ្ញុំណាខមមិនសួរខ្ញុំអាចសួរនាំបានណាខ្ញុំត្រូវការសួរអីសួរបានខ្ញុំម៉ាមិនទាន់បាត់ឡាយខ្ញុំសួរទៀត
ខ្ញុំសុខសប្បាយអត់ខ្ញុំនៅក្នុងស្រុកយើងសប្ដងៃរឿងមួយដែលពិបាកជាងគេបងអស់ពិបាកក្នុងការធ្វើជាគេបងអស់គឺការធ្វើឲ្យអ្នកស្រុកយល់ចិត្តគ្នាពិបាករឿងមួយគាត់មករឿងបរទេសឆ្លៀនពៀននេះនៅតូចទេរឿងខ្មែរយើងអ្នកមានអំណាចក្នុងស្រុកខ្លះប្រព្រឹត្តអាក្រក់มันអាចធ្វើឲ្យពួកគាត់បានអានោះគាត់នៅទុកថាតូចតែរឿងរោគគេរឿងជំងឺឈឺថ្កាត់រឿងខ្វះការងារធ្វើរឿងគេដដើមសេដ្ឋកិច្ចរឿងឆ្លោះប្រកែកគ្នារឿងកប៉ិកប៉ុកចោលប្លន់ភ្លើងឆេះផ្ទះរាំងភ្លៀងធ្វើស្រូវម្បានឯងក៏នៅកប៉ិកប៉ុកដែរក៏នៅតូចដែរនៃរឿងឯធំផុតហ្នឹងគឺមិនដឹងនិយាយថាម៉េចឲ្យអ្នកស្រុកយល់នេះបានបាក់ត្រង់ហ្នឹងមកហើយអាហ្នឹងសភាពដែលអ្នកស្រុកយើងដែលមិនអាចនិយាយនេះស្ដាប់បាននេះមិនមែនកើតដោយចៃដន្យទេគឺកើតចេញដោយចេតនារបស់បរទេសដែលបានធ្វើឲ្យខ្មែរយើងទៅជាអញ្ចឹងតាំងពីដើមមកបើតាមតាថ្មបានដឹងព្រោះថ្មកើតក្រោយទេតាំងពីសម័យបារាំងមកម្ល៉េះកាលសម័យបារាំងហ្នឹងបារាំងគ្រប់គ្រងយើងឲ្យបរទេសមកពួកទៀតត្រូវការឆ្លៀនពៀនប្រទេសយើងដែរប៉ុន្តែបារាំងរាំងស្ទះពួកគេព្យាយាមបង្កើតក្រមញុះញង់ខ្មែរនិងខ្មែរឈ្លោះគ្នាហើយនឹងឲ្យស្អប់ធ្វើបារាំងបដិញ្ញបារាំងចេញពីស្រុកដើម្បីបដូរការគ្រប់គ្រងដោយពួកគេម្ដងខ្មែរយើងពេលនោះកើតក្រមអិសរៈនេះក្រមអិសរៈនោះបៃទាត់ធៈនេះចោលប្រកាន់នេះឯងឯងខ្មាំងបារាំងឯងខ្មាំងយួនឯងខ្មាំងខ្មែរតាំងពីដល់មកម្លេះមកដល់សម័យសាធារណរដ្ឋសម័យសង្គមរាស្ត្រនិយមរបស់នរោត្តមសីហនុនេះក៏នៅមានវប្បធម៌នឹងដែរបរទេសនៅបញ្ចូលធម៌មកទៀតចោតនេះទៅមកពួកស័ក្តិភូមិពួកស្អីពួកអីវណ្ណៈណាយកគេទៅសម្លាប់មកជាន់ទៀតមកដល់សម័យសង្គមរាស្ត្រសម័យសាធារណរដ្ឋខ្ញុំសម្ងាប្រមុខលន់ណុលគេចោតប្រកាន់គាត់ថាគាត់ក្បត់ជាតិទៀតញុះញង់ឆ្លោះប្រកែកគ្នាទៀតនឹងមកជាន់ទៀតកម្ពុជាប្រជាធិបតេយ្យសម័យពលពតក៏ឆ្លោះប្រកែកញុះញង់គ្នាទៀតដល់តែមែនទៅក្នុងក្រមពលពតដឹងណាល្អណាក្រក់ពលពតហើយក្រោយគាត់និយាយថាខ្ញុំមានចេតនាសម្លាប់ខ្មែរទេចាញ់បោកគេទេតាមពិតទៅខ្ញុំមានចេតនាសម្លាប់ខ្មែរទេគាត់ថាសម្លាប់ខ្មែរដើម្បីអីបើហើយក្រោយក៏សល់ថាជើងមកគូនកម្មាបងកនេះតាសម្លាប់ខ្មែររាប់រៀនដើម្បីស្អីដើម្បីអីយកអីវិញក៏គ្មានណាយល់ពីគាត់មកដល់សម័យខាងក្រោយអំពីពលពតកម្ពុជាសម័យរដ្ឋកម្ពុជានេះហើយនៅមកសម័យយើងនេះក៏នៅតែមានធននឹងម្លេះអញ្ចឹងរឿងដែលពិបាកជាងគេគឺកន្លែងហ្នឹងមែនយល់ទោះបើចង់និយាយធម៌ពយល់គាត់ប្រាប់ពីខុសពីត្រូវក៏បាក់ពួកគាត់ស្ដាប់យើងអ្នកស្ដាប់មានម៉ានអ្នកហើយបើគាត់ស្ដាប់យើងគាត់ស្អប់បែងចែកផាត់ពណ៌ស្អប់ប្រការទី1ស្អប់ដោយថាមើលយើងមើលឃើញតែយើងពណ៌ខុសពីគាត់អញ្ចឹងណាបាក់ចង់និយាយថាបាក់ពួកគាត់ចាត់ទុកថាបាក់នេះបាក់នោះនិយាយទៅទំនោរខាងនេះខាងនោះដល់ពេលស្អប់ទី2ស្អប់ត្រង់ថាយើងក៏វាមិនណាស់ដែរយើងវាយ៉ាប់ដែរមានបញ្ហាដែរទៅស្មារតីយ៉ាប់ដូចតែគ្នាអញ្ចឹងវាមានអាចចំណុចយ៉ាប់ឲ្យគេស្អប់ហ្នឹងក៏បាក់និយាយដល់ពេលស្អប់ចំណុចទី3ស្អប់អាចយើងនិយាយទៅហើយវាប៉ះពាល់ប្រយោជន៍គាត់ស្អប់និយាយទៅហើយវាប្រឆាំងជាមួយអ្វីដែលពួកគាត់កំពុងតែពេញចិត្តហ្នឹងអាហ្នឹងស្អប់ពីគេអាហ្នឹងដល់ពេលស្អប់3យ៉ាងហ្នឹងនិយាយថាម៉េចបើទោះជាអេនៅជាលោកនិយាយធោះបញ្យលអ្នកស្រុកឯងលោកនិយាយបានសឹកទៅជាអ្នកនយោបាយនិយាយបញ្យលអ្នកស្រុកឯងលោកបានក៏ដូចគ្នានៅជាលោកក៏និយាយបាក់ស្ដាប់បើទោះជាសឹកទៅឧធរណានិយាយបញ្យលអ្នកស្រុកក៏រត់ទៅយ៉ាប់ជាងនឹងទៀតអញ្ចឹងបានអ្នកស្រុកយើងនិយាយដាប់នាមបានផងធ្វើម៉េចទៅប្របាក់ឡៃនឹងខ្ញុំបាក់ឡៃនឹងទេបើសិនតែកន្លែងនឹងមួយដោះស្រាយបានរឿងគ្រប់យ៉ាងក៏ដោះស្រាយបានដែរដោះស្រាយយ៉ាងម៉េចឧធរតែខ្មែរយើងនិយាយថាបានអញ្ចឹងចាប់បានយល់អ្វីខុសអ្វីត្រូវអញ្ចឹងរមុខណារមុខណាល្អណាក្រក់ឃើញអានេះការងារល្អនេះការងារខុសអញ្ចឹងត្រូវរួមខាងល្អដល់ពេលរួមខាងល្អកម្លាំងវាខ្លាំងមិនដោះស្រាយរឿងមនុស្សខូចរឿងអីដោះស្រាយរឿងក្នុងស្រុក
ដល់ពេលដោះស្រាយនៅក្នុងស្រុកបានប្រទេសឯករាជ្យអធិបតីមកមុនទៅមកដោះស្រាយរឿងក្រៅប្រទេសដល់ពេលទាំងស្រុកក្នុងប្រទេសដោះស្រាយបានរឿងសេដ្ឋកិច្ចរឿងហានិភ័យខាងគ្រោះទឹកចំនួនរាំងភ្លៀងរឿងសុខមាលភាពពេទ្យរឿងអាហាររឿងការងាររឿងរំលោភបំពានក៏មិនដោះស្រាយតាមនឹងមិនចឹងចូលថយើងបានផ្ទះមកវិញហើយយើងជាម្ចាស់ផ្ទះមិនត្រូវបោកផ្ទះសម្អាតជូតលាងតាមមួយថ្ងៃពីរថ្ងៃហើយបាត់ជំរះលុបម្ដៅកាប់ព្រៃធ្វើរបងបោកជូតលាងមិនអស់បញ្ហាធ្វើស្រូវស៊ីបើរឿងដែលបាក់ញ៉ៃគឺអត់យល់នេះឡើយហ្នឹងហើយបាក់ញ៉ៃនឹងនិយាយជាធွာជាអាផងតែបើយើងទៅឈរខាងណាមួយថាអាត្មាក៏មានបាក់ដែរញោមអាត្មាទៅខាងណោហើយនិយាយដើម្បីយន្តការបាក់និយាយដើម្បីគោលការណ៍បាក់និយាយទៀតផងអូដល់យើងស្រុកគិតប៉ុណ្ណាតែតែម្នាក់ស្ដាប់ផងនិយាយបែបធွာធွာនិយាយបែបនៃវិយលវត្តកណ្ដាលគាត់គាត់នៅតែអញ្ចឹងទទួលស្គាល់ថាខ្លួនឯងវាមិនអាចមានសមត្ថភាពអីមាននៅអត្តរិទ្ធអត្តពលអីទៅនិយាយពួកគាត់យល់បានបាទតែវាបានខ្លះមកពីចំចិត្តថាបានខ្លះនឹងមិនចេះតែនិយាយបើនិយាយទៅសូន្យមកមុខទៅនិយាយទេញោមមនុស្សធ្វើអីមួយក៏គង់ប្រាថ្នាផលដែរប៉ុន្តែការប្រាថ្នាផលវាមានផ្សេងគ្នាអាមួយប្រាថ្នាដើម្បីខ្លួនអាមួយប្រាថ្នាផលដើម្បីអ្នកដទៃរំពឹងថាការនិយាយបែបហ្នឹងទៅបានជាប្រយោជន៍ដល់សង្គមខ្លួនអីចឹងមនុស្សធ្វើអីអត់មានរំពឹងអត់ទេអត់មានទេអត់ដែរមានលើលោកមនុស្សដែលធ្វើអីអត់រំពឹងណាប្រពន្ធក៏បងមានរំពឹងដែរខំលំបាកតោកយ៉ាមករំពឹងដើម្បីថាសត្វលោកបានត្រាស់ដឹងបើកុំតែមានក្តីរំពឹងទុកការប៉ងទុកបែបនោះស្មានប្រឹងមិនអញ្ចឹងមនុស្សធ្វើអីក៏មានការក៏មានការរំពឹងទុកដែរក៏មានការប្រាថ្នាផលហើយប៉ុន្តែប្រាថ្នាផលផ្សេងគ្នាណាមួយប្រាថ្នាដើម្បីខ្លួនវាមានកម្រិតមិនល្អមួយទៀតវាប្រាថ្នាដើម្បីឲ្យអ្នកផ្សេងអញ្ចឹងណាកុំតែចាំចិត្តអញ្ចឹងមិនតែនិយាយញោមស្ដាប់មកវិបាកខ្លាំងណាស់ចេះតែនិយាយមិនអត់ទេហ្នឹងបានមួយបានពីរញោមអាចសួរនាំបានញោមអូប្រហែលជាសេវាមិនល្អតែមើលឃើញសួយផងញោមថាសុខកាយមិនសប្បាយចិត្តសុខសប្បាយជាទេលោកគុណនៅណារាល់ថ្ងៃអាត្មាសុខសប្បាយទេញោមរាល់ដងច័ន្ទគាពុទ្ធពហស្សនៅមេសាជីឡានមកទៅជីឡានមកងាកមិញមកថ្ងៃមិញហើយដល់ពេលថ្ងៃសុកទៅភ្នំពេញសៅរ៍អាទិត្យនៅភ្នំពេញរៀន2ថ្ងៃរៀននៅសកលជាឡាយបៀប្រាយ2ថ្ងៃដល់ពេលថ្ងៃទឹកមកវិញបើមកទាន់មកវិញមកនៅនេះបាននៅមួយមិត្តភក្តិលោកមានកូនចៅច្រើនដល់ពេលត្រូវនៅមួយលោកមួយយ៉ាងទៅតាកតោងសាសាឡាគេទៅជួយបង្រៀនសាសាឡានៅក្បែរនេះដល់ពេលអញ្ចឹងបានប្រយោជន៍ខាងសាសាឡានឹងផងឡាយញោមស្ដាប់នឹងផងរៀននោះឯងផងអញ្ចឹងទៅមកទេអាត្មាមិនទៀងទាត់ទេចុះឡើងចុះឡើងអត់នៅណាប្រកាសទេខ្ញុំព្រោះបដូរពេករ៉ានប៉ូលីខ្ញុំប៉ុណ្ណឹងចុះមកមិនឃើញអីជាសួរនាំទៀតដែរប្រហែលជាខ្ញុំដឹងច្រើនហ្នឹងឬក៏បានត្រៀមសំណួរអញ្ចឹងចាំថ្ងៃក្រោយទៀតអញ្ចឹងអាត្មាក៏បកស្រាយខ្ញុំតាដែរគាត់សួរហ្នឹងគាត់ឆាតសួរយូរហ៎មិនក៏បកស្រាយគាត់អញ្ចឹងរ៉ានប៉ូលីខ្ញុំប៉ុណ្ណឹងសិនចាំមានពេលក្រោយខ្ញុំសួរទៀត